ខ្ញុំបាទលោកគ្រូមហាជុំសូមអនុញ្ញាតគោរពជម្រាបសួរដល់បងប្អូនកូនក្មួយសិស្សគុណទាំងអស់ជាទីគោរពនិងជាទីស្រឡាញ់ដ៏ជ្រាលជ្រៅជាទីបំផុតរបស់លោកគ្រូមហាជុំលោកអ្នកជាទីគោរពណាស់បាទឆ្នាំជូតរាសីសម្ដែងនេះលោកអ្នកដែលកើតឆ្នាំជូតគឺរាសីឡើងខ្ពស់ត្រដែតរាសីរបស់អស់លោកអ្នកគឺឡើងខ្ពស់ត្រដែតណាបាទហើយលេខសំណាងគឺលេខ566ពណ៌សំណាងពណ៌ក្រហមបាទអញ្ចឹងកូនចៅសិស្សគុណទាំងអស់ដែលកើតនៅឆ្នាំជូតរាសីរបស់អស់លោកអ្នកសម្រាប់ថ្ងៃស្អែកគឺឡើងខ្ពស់ត្រដែតគឺល្អខ្លាំងមែនទែនណាបាទហើយលេខសំណាងគឺលេខ566ពណ៌សំណាងគឺពណ៌ក្រហមអញ្ចឹងបងប្អូនកូនក្មួយទាំងអស់ដែលកំពុងតាមដានទស្សនានឹងសូមបងប្អូនកុំភ្លេច comment នៅលេខសំណាងគឺលេខ566ហើយ share នៅវីដេអូលោកគ្រូ3ដងដាក់លេខ566បាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំជូតណាកុំអស់រំលងឆាប់ comment លេខ566ហើយ share វីដេអូលោកគ្រូ3ដងដាក់លេខ566លោកអ្នកនឹងមានលាភលោកអ្នកនឹងមានជ័យលោកអ្នកនឹងទទួលបាននៅសេចក្តីសុខសេចក្តីចម្រើនបាទអញ្ចឹង comment លេខ566 share វីដេអូ3ដងដាក់លេខ566ទទួលយកលាភយកជ័យពីព្រោះលេខនេះគឺជាលេខសំណាងសម្រាប់លោកអ្នកដែលកើតឆ្នាំជូតបងប្អូនកូនក្មួយដែលកើតនៅឆ្នាំជូតខ្ញុំសូមជម្រាបជូនថាគឺរាសីរបស់លោកអ្នកឡើងខ្ពស់ត្រដែតរាល់កិច្ចការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មប្រចាំថ្ងៃគឺលោកអ្នកមានភាពល្អប្រសើរចម្រើនជោគជ័យហើយក៏រីកចម្រើនហើយក៏ហេងហើយធ្វើអីក៏បានកកកធ្វើអីក៏បានចម្រុងចម្រើនសំប្រកបហើយក៏ទទួលបានជោគជ័យគ្រប់រឿងទាំងអស់ណាបាទហើយបើសិនជាការងារលក់ដូររកស៊ីយើងបានកកកយើងបានរីកចម្រើនហើយហើយបើការនិយាយអំពីការពិភាក្សាចរចាបណ្ដាក់ទុនឬមួយក៏ភារកិច្ចផ្សេងផ្សេងនៅថ្ងៃស្អែកនេះគឺទទួលបាននៅភាពល្អប្រសើរល្អប្រសើរច្រើនណាបាទលោកអ្នកដែលកើតឆ្នាំជូតនឹងចឹងអ្វីដែលលោកគ្រូមហាជុំចង់ជម្រាបជូនលោកអ្នកគឺល្អខ្លាំងមែនទែនសម្រាប់ឆ្នាំជូតនៅថ្ងៃស្អែកនេះគឺទឹកចិត្តសប្បាយរីករាយហើយធ្វើអីក៏បានកកកបហើយក៏ចម្រុងចម្រើនចឹងថ្ងៃស្អែកនេះគឺជាថ្ងៃដ៏ល្អសម្រាប់អស់លោកអ្នកបើលោកអ្នកលក់ដូរក៏លក់ដូរដាច់បើលោកអ្នករកស៊ីប្រកបអត់បរអាជីវកម្មអីផ្សេងផ្សេងក៏ចម្រើនរុងរឿងក៏ធ្វើអីបានកកកបក៏ធ្វើអីបានល្អជោគជ័យចឹងទៅមានអ្នកជ្រុំជ្រែងមានអ្នកអណិតមានអ្នកស្រឡាញ់មានអ្នកគេជួយឧបត្ថម្ភគាំទ្រហើយបើជាមន្ត្រីរាជការអីក៏ទទួលបាននៃលៀបទទួលបានសំណាងទទួលបានការកោតសរសើរពីថ្នាក់លើពីចបាយនាយមានលៀបមានជ័យមានកិច្ចការងារថ្មីមានមុខរបរថ្មីហូរចូលណាបាទលោកអ្នកដែលកើតឆ្នាំជូតហើយបើនិយាយពីការធ្វើដំណើរទៅទីជិតទីឆ្ងាយគឺមានសុវត្ថិភាពនៅក្នុងការធ្វើដំណើរបើសិនជាលោកអ្នកអញ្ជើញទៅកន្លែងណាក៏ដោយគឺអត់មានបញ្ហាណាមួយដែលជាការធ្វើឲ្យយើងនឹងរំខានឬមួយក៏ជួបនៅរឿងរ៉ាវមិនល្អទេអញ្ចឹងការធ្វើដំណើរគឺស្អែកមានសុវត្ថិភាពសម្រាប់លោកអ្នកបាទទាំងបុរសទាំងស្ត្រីណាលោកអ្នកចង់អញ្ជើញទៅខេត្តទៅបំពេញបេសកកម្មការងារឬមួយក៏ទៅដើរកំសាន្តអីគឺអត់មានគ្រោះអត់មានបញ្ហាណាដែលព្រួយបារម្ភទេប៉ុន្តែសូមរំលឹករឿងនឹងបន្តិចណាបាទខ្ញុំបានទស្សន៍ទាយជូនថាលោកអ្នកល្អសមត្ថភាពប៉ុន្តែលោកអ្នកក៏មានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ដែរមិនលោកអ្នកចេះតែជ្រុលចេះតែធ្វើដំណើរឬមួយក៏លោកអ្នកចេះតែមិនគោរពច្បាប់ចរាចរណ៍ទេណាអញ្ចឹងលោកអ្នកដែលកើតឆ្នាំជូតនឹងគឺសុខភាពប៉ុន្តែក៏សូមឲ្យមានការគោរពច្បាប់ចរាចរណ៍ផងដែរបាទការធ្វើដំណើរហើយបញ្ហាសុខភាពគឺល្អប្រសើរខ្លាំងណាស់ស្អែកនឹងលោកអ្នកដែលកើតឆ្នាំជូតគឺអត់មានបញ្ហាអីដែលធ្វើឲ្យយើងនឹងភ័យព្រួយឬមួយក៏អសកម្មឬមួយក៏ឈឺឬមួយក៏មិនស្រួលមិនសំណុកមិនអីដែរបាទអញ
ចឹងលោកអ្នកដែលកើតនៅឆ្នាំជូតហ្នឹងគឺមានភាពល្អប្រសើរហើយក៏មានភាពរីកចម្រើនហើយក៏មានភាពរីករាយល្អច្រើនមែនទែននៅក្នុងថ្ងៃស្អែកនេះសុខភាពល្អហើយបើនិយាយពីបញ្ហាគូស្នេហ៍វិញបាទគូស្នេហ៍បរោះនិងស្ត្រីប្តីប្រពន្ធសង្សារយន្តការទាំង7សដានសាច់សាលោហិតអីហ្នឹងគឺល្អកល្អឿនជាមួយគ្នាខ្លាំងណាស់បាទអត់មានការឈ្លោះប្រកែកគ្នាឬមួយមិនយកមិនយល់គ្នាទេអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំជូតនេះគឺល្អប្រពៃល្អប្រសើរមែនទែនណាបាទល្អប្រពៃល្អប្រសើរគ្រប់រឿងទាំងអស់ទាំងរឿងការងារគ្រួសារស្នេហាសវត្ថិភាពនៅក្នុងការធ្វើដំណើរអីគឺថ្ងៃស្អែកនេះគឺជាថ្ងៃមួយដ៏ប្រពៃឧត្តមឧត្តមមែនទែនណាបាទអញ្ចឹងជូនពរឲ្យបានសុខឲ្យបានសុបាយហើយក៏ហេងហេងដែរណាបាទជូនពរឲ្យជោគជ័យជូនពរឲ្យកូនចៅទាំងអស់ចម្រុងចម្រើនរុងរឿងហើយធ្វើអីបានកាក់កបធ្វើអីក៏បានជោគជ័យហើយជាពិសេសសម្រាប់លោកអ្នកដែលកើតឆ្នាំជូតណាបាទហើយរំលឹកម្ដងទៀតលោកអ្នកដែលកើតឆ្នាំជូតលោកគ្រូមហាជុំបានដាក់លេខសំណាងជូនហ្នឹងមិញនេះគឺលេខ566បាទលេខ566ហើយពណ៌សំណាងពណ៌ក្រហមបាទអញ្ចឹងអាវគ្រូមហាជុំហ្នឹងអាវក្រហមហ្នឹងណាបាទអាវពណ៌ក្រហមហ្នឹងអញ្ចឹងសំណពចិត្តទាំងអស់គ្នាស្អែកពាក់អាវក្រហមណាសម្រាប់លោកអ្នកដែលកើតឆ្នាំជូតពាក់អាវពណ៌ក្រហមនឹងទទួលបានលៀបជ័យបានប្តីស្រឡាញ់ណាបាទបានលៀបបានជ័យអញ្ចឹងសូមជូនពរឲ្យកូនចៅទាំងអស់បានសេចក្តីសុខសេចក្តីចម្រើនអ្នកកើតឆ្នាំជូតកុំភ្លេច comment លេខសំណាងគឺលេខ566ពណ៌សំណាងគឺពណ៌ក្រហមទាំងអស់គ្នាសូមជូនពរជូនជ័យសិរីសួស្តីសុភមង្គលជូនដល់លោកអ្នកដែលកើតនៅឆ្នាំជូតទាំងអស់គ្នាណាបាទសូមឲ្យបានសម្រេចដោយសេចក្តីបំណងប្រងប្រាថ្នាមានលៀបមានជ័យមានលុយមានកាក់មានមាសមានប្រាក់ហូរចូលគ្រប់ទិសគ្រប់ទីទាំងអស់ណាសម្រាប់ចិត្តទាំងអស់គ្នាបាទអរគុណណាខ្ញុំសូមបន្តទៀតដល់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវវិញម្ដងបាទឆ្នាំឆ្លូវយ៉ាងម៉េចដែរបើឆ្នាំជូតគេឡើងខ្ពស់ហើយអញ្ចឹងឥឡូវនេះដល់យើងដែលកើតឆ្នាំឆ្លូវយ៉ាងម៉េចដែរណោះបាទយ៉ាងម៉េចដែរអញ្ចឹងមិនបង្អង់យូរទេនឹងមកបង្ហាញលៀតត្រដាងហែកគេអ្នកកើតឆ្នាំឆ្លូវម្ដងមិញនេះឆ្នាំជូតគេល្អឆ្នាំជូតគេរុងរឿងហើយនៅឡើយតែឆ្នាំឆ្លូវទេបាទឆ្នាំឆ្លូវក៏មិនចាញ់ឆ្នាំជូតប្រហែលដែរណាឆ្នាំជូតរាសីឡើងខ្ពស់ឆ្នាំឆ្លូវក៏ខ្ពស់ដែរខ្ពស់ប្រហែលគ្នាអត់មានអ្នកណាចាញ់អ្នកណាទេអញ្ចឹងសំណពចិត្តកូនចៅប្រុសស្រីទាំងអស់ណាបាទលោកយាយលោកតាអ៊ំពូមីងកុមារាកុមារីទាំងអស់ដែលកើតនៅឆ្នាំឆ្លូវលោកអ្នកដែលកើតឆ្នាំឆ្លូវរាសីរបស់អស់លោកអ្នកឡើងខ្ពស់ត្រដែតដូចគ្នាណាឡើងដល់កំពូលហើយឆ្នាំឆ្លូវបាទអញ្ចឹងកូនចៅណាដែលកើតឆ្នាំឆ្លូវសូមមនីមនីរស់រាន់អ្នកណាខមមិនមុនអ្នកនឹងបានលៀបមុនអ្នកណាខមមិនក្រោយអ្នកនឹងបានលៀបក្រោយបាទអញ្ចឹងអ្នកណាខមមិនមុនគេអ្នកនឹងបានលៀបច្រើនជាងគេអញ្ចឹងលេខសំណាងគឺលេខ718លេខសំណាងគឺលេខ718ណាអញ្ចឹងបងប្អូនកូនក្មួយដែលកើតនៅឆ្នាំជូតសូមខមមិនវីដេអូលោកគ្រូដាក់លេខ718ហើយ share វីដេអូលោកគ្រូមហាជុំ3ដងដាក់លេខ718ណាបាទលេខ718គឺជាលេខនាំលៀបលេខនាំសំណាងសម្រាប់កូនចៅទាំងអស់ដែលកើតនៅឆ្នាំឆ្លូវអញ្ចឹងកូនចៅដែលកើតឆ្នាំឆ្លូវខមមិនលេខ718 share វីដេអូលោកគ្រូ3ដងដាក់លេខ718ហើយបើសិនជាកូនចៅដែលមានឪពុកមានម្ដាយមានបងមានប្អូនមានកូនមានក្មួយកើតឆ្នាំឆ្លូវលោកអ្នកក៏អាចខមមិនជំនួសគាត់ដែរដាក់លេខ718ដូចគ្នាហើយ share វីដេអូលោកគ្រូ3ដងដាក់លេខ718ដូចគ្នាមានលៀបមានជ័យមានសំណាងណាបាទអញ្ចឹងមិនបង្អែបង្អងយូរទេសូមជម្រាបជូនម្ដងគឺលោកអ្នកដែលកើតឆ្នាំឆ្លូវហ្នឹងគឺរាសីរបស់អស់លោកអ្នកឡើងខ្ពស់ខ្លាំងបាទអញ្ចឹងកិច្ចការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មលក់ចិញ្ចឹមទីញចូលអីគឺថ្ងៃស្អែកនេះគឺជួបតែផលចំណេញជួបតែរឿងល្អជួបតែរឿងសុបាយចិត្តជួបតែរឿងរីករាយ
ការងារដែលធ្វើប្រចាំថ្ងៃហ្នឹងក៏រលូនអញ្ចឹងទៅអត់មានអ្នករាំងស្ទះអត់មានអ្នកចំណែនអត់មានអ្នកនិន្ទាអត់មានអ្នកឈ្នានីសទេគឺថាបរិយាកាសនៅក្នុងការធ្វើការងារគឺមានភាពល្អប្រសើរហើយបើសិនជានិយាយអំពីការងារគឺមានភាពល្អប្រសើររុងរឿងហើយក៏ហេងហើយបើនិយាយពីការងាររកស៊ីអាហ្នឹងគឺល្អមែនតើណាបាទការងាររកស៊ីល្អអ្នកលក់ដូរអ្នកជំនួញជួញដូរអ្នកធ្វើការជាមន្ត្រីរាជការឬមួយក៏អ្នកអាជីវករលក់ទំនិញលក់អីហ្នឹងគឺកកកបមែនតើនៅថ្ងៃស្អែកនេះបាទបើកភ្នែកមិនទាន់ទេមួយតម្រង់ជួរគ្នាទិញបើកភ្នែកមិនទាន់ទេលុយហូរចូលណាស្អែកនឹងបាទអញ្ចឹងកាលណាតែលៀបជួយច្រើនហត់ច្រើនអញ្ចឹងហត់បានលុយយើងហត់ចុះបើហត់អត់លុយចាំមូម៉ៅចឹងលោកអ្នកដែលកើតឆ្នាំឆ្លូវស្អែកសុបាយចិត្តស្អែករីករាយស្អែកជោគជ័យហើយបើលោកអ្នកជាមន្ត្រីរាជការជាអ្នកធំជាអ្នករាជការជាអ្នកការទូតជាអ្នកអីហ្នឹងស្អែកហ្នឹងយើងជជែកចរចាកិច្ចការអីហ្នឹងគឺបានល្អហើយមានអ្នកក្រុមអាវ៉ាត់ហ្នឹងមកពឹងពាក់ពំនាក់អាស្រ័យហើយជួយឲ្យយើងបាននៅលៀបសក្ការៈចូលមកទៀតសម្រាប់លោកអ្នកដែលកើតឆ្នាំឆ្លូវហើយបើលោកអ្នកមានបំណងទៅនិយាយកិច្ចការងារជួញដូរអីឬមួយក៏ចរចាអីលោកអ្នកអាចអញ្ជើញទៅនិយាយបាននៅថ្ងៃស្អែកហ្នឹងគឺជាឱកាសមួយដែលរាសីយើងឡើងខ្ពស់យើងអាចមានប្រៀបទៅលើអ្នកដតីហើយក៏ជួយឲ្យយើងបានចម្រុងចម្រើនរុងរឿងដោយអ្វីដែលលោកគ្រូមហាជុំបានលើកឡើងចឹងចឹងលោកអ្នកដែលកើតឆ្នាំឆ្លូវសប្បាយចិត្តហើយរីករាយណាស់បានល្អមែនទែនសម្រាប់រាសីរបស់លោកអ្នកនៅថ្ងៃស្អែកហើយបើនិយាយពីការធ្វើដំណើរទៅទីចិត្តទីឆ្ងាយវិញណាលោកអ្នកចង់ទៅកាចេះចង់ទៅស្ទឹងត្រែងចង់ទៅកំពង់សោមព្រះវិហារសៀមរាបឧត្តរមានជ័យបន្ទាយមានជ័យលង្វែកកំពង់ចាមត្បូងឃ្មុំណាស់ចាមសួងអីហ្នឹងគឺល្អមែនទែនបាទលោកអ្នកអញ្ជើញទៅចុះទៅដល់ណាក៏បានដែរគឺលោកអ្នកជួបសមត្ថភាពណាអត់មានអីទេនៅក្នុងការធ្វើដំណើរអត់មានគោរត់ចូលកវៃរត់ចេញអីទេអត់មានទេគឺគេហៅថាសមត្ថភាពនៅក្នុងការធ្វើដំណើរលោកអ្នកជិះឡានក៏មានសមត្ថភាពលោកអ្នកជិះម៉ូតូក៏មានសមត្ថភាពលោកអ្នកជិះទូកក៏មានសមត្ថភាពលោកអ្នកជិះកប៉ាល់ហោះក៏មានសមត្ថភាពអញ្ចឹងថ្ងៃស្អែកនេះអត់ភ័យអត់ព្រួយរឿងសមត្ថភាពអីទេគឺអញ្ជើញទៅបានណាបាទចង់ទៅកាចេះកាចេះចង់ទៅស្ទឹងត្រែងស្ទឹងត្រែងចង់ទៅសៀមរាបសៀមរាបចង់ទៅអ្នកលឿងអ្នកលឿងចង់ទៅស្វាយទៀបចង់ទៅស្វាយទៀបចង់ទៅបុកខ្នោទៅបុកខ្នោចង់ទៅចកាលឿចង់ទៅចកាលឿណាបាទចង់ទៅអូរឹងអើចង់ទៅអូរឹងអើចង់ទៅប្រធៀបចង់ទៅប្រធៀបចង់ទៅខ្នាទៅខ្នាទៅតនាចាទៅតនាចាទៅតពាំងចោទៅឈឹមភៀកទៅកូនថ្មាតទៅបល័យទៅអីហ្នឹងទៅចោះបាទអត់មានហាមគាត់ទេគឺទៅបានដូចគ្នាចឹងលោកអ្នកទៅចុះណាបាទទៅសួងទៅជើងឡងទៅជើងខាលទៅមុងរាវទៅទៅជ្រៃបិទមាសទៅសាលាកលេសទៅអីទៅទៅណាបាទទៅចុះអត់មានបញ្ហាអីទេបាទអញ្ជើញទៅចុះណាសុខសុវត្ថិភាពតាមផ្លូវណាទៅណាទៅទៅអត់មានអីទេសម្រាប់លោកអ្នកកើតឆ្នាំឆ្លូវគឺសុវត្ថិភាពមែនតែនបាទពូកែម្លេះលោកគ្រូសូត្រដូចមេសូត្រពូកែមែនតែនព្រោះនិយាយនឹងសត្វភូមិស្រុកខ្ញុំស្រុកកំណើតខ្ញុំចឹងស្គាល់ច្បាស់ណាបាទចឹងធ្វើដំណើរទៅទីចិត្តទីឆ្ងាយអីសុវត្ថិភាពណាបាទអញ្ចឹងទៅចុះទៅតំបីជន់ខ្លាទៅសាន់កើទៅកំពង់ធំទៅផ្សារចាស់ផ្សារថ្មីផ្សារក្តីដូងផ្សារកញ្ចាប់ផ្សារអីហ្នឹងណាទៅតម្រិញទៅកកោះទៅអីចឹងណាបាទបានឃើញកកោះសម្រស់ជាស្បាយអីទៅចុះណាអត់អីទេព្រោះអ្នកកំពង់ធំគេចំណាយចឹងការធ្វើដំណើរអីគឺល្អមែនទែនសម្រាប់លោកអ្នកបាទទាំងបុរសទាំងស្ត្រីណាអាចអញ្ជើញទៅណាក៏ទៅទៅបាទហើយបើនិយាយពីបញ្ហាសុខភាពវិញគឺល្អប្រសើរអត់មានឈឺអត់មានអីទេបាទគឺអត់មានឈឺទេគឺសុខភាពល្អល្អខ្លាំងមែនទែនអត់ឈឺអត់គ្រុនអត់មានបញ្ហាអីទេសុខភាពល្អណាស់បាទរាងកាយមាំមួនសុខប្រមែនធ្វើអីក៏អត់ហត់ដែរបាទប៉ុន្តែមិនមែនថាខ្លួនឯងសុខភាពល្អហើយ
អបិយ័តនៅក្នុងការថែទាំសុខភាពហ្នឹងត្រូវតែថែទាំទៀតបាទមនុស្សយើងអត់អាចអមតៈបានទេរថយន្តជិះយើងបដូរប្រេងម៉ាស៊ីនយើងធ្វើថែមយើងដូរសបកដូរពោះវៀនមនុស្សយើងក៏ត្រូវការផ្លាស់ប្ដូរដែរអញ្ចឹងសូមជូនពរឲ្យបានសុខសប្បាយទាំងអស់គ្នាណាបាទហើយបើនិយាយពីបញ្ហាស្នេហាបងស្រឡាញ់អូនអូនស្រឡាញ់បងណាអ៊ូសិយ៉ាលឺបាទអ៊ូសិយ៉ាលឺបាទអាមួយគៀអ៊ូសិយ៉ាលឺចិនទីជីវណាអាមួយគៀអាមួយគៀអ៊ូសិយ៉ាលឺចិនទីជីវគេបកមកវិញថាអាអូនស្រីបងស្រឡាញ់អូនអញ្ចឹងណាអ៊ូសិយ៉ាលឺបាទហើយបើចិនគុកងឺគេហៅអឺ what i need what i need ចឹងណាបាទចឹងចេះបានបាត់បាត់ដែរចឹងសូមជូនពរឲ្យបានសុខចម្រើនហើយឲ្យរស់ស៊ីមានបានឲ្យចម្រុងចម្រើនឲ្យមានលុយហូរចូលឲ្យជោគជ័យឲ្យរីកចម្រើនឲ្យធ្វើអីបានកាក់កបធ្វើអីបានសំប្រកបណាបាទចឹងសូមជូនពរទាំងអស់គ្នាបាទឲ្យបានជោគជ័យចឹងទៅហើយក៏សុខភាពសុខសប្បាយស្រឡាញ់គ្នាទៅណាបាទលោកអ្នកកើតឆ្នាំឆ្លូវយើងត្រឡប់មកវិញម្ដងទៀតគឺរាសីយើងឡើងខ្ពស់ខ្ពស់កប់ពពកស្អែកនឹងពណ៌សំឡាងពណ៌លឿងណាបាទស្អែកពាក់អាវពណ៌លឿងលោកអ្នកដែលកើតឆ្នាំឆ្លូវហើយលេខសំឡាងគឺលេខ718ហើយពណ៌សំឡាងគឺពណ៌លឿងអញ្ចឹងលោកអ្នកដែលកើតឆ្នាំឆ្លូវចង់បានលៀបចង់បានសំឡាងចង់បានហេងណាកុំភ្លេច comment លេខសំឡាងគឺលេខ718ហើយ share វីដេអូលោកគ្រូដាក់លេខ718ផងណាបាទលោកអ្នកល្អច្រើនសុខសប្បាយច្រើនជោគជ័យច្រើនមែនតែនថ្ងៃស្អែកនឹងបាទសំប្រកបហើយក៏រីកចម្រើនដែរសម្រាប់លោកអ្នកដែលកើតឆ្នាំឆ្លូវសូមជូនពរសូមលោកអ្នកបានសម្រេចដូចក្តីបំងពងប្រាថ្នាសម្រាប់លោកអ្នកដែលកើតឆ្នាំឆ្លូវបន្តមកទៀតដល់លោកអ្នកដែលកើតនៅឆ្នាំខាលវិញម្ដងបាទកើតឆ្នាំខាលក៏រាសីឡើងខ្ពស់ត្បែតដែរបាទរាសីសម្រាប់ថ្ងៃស្អែកលោកអ្នកដែលកើតឆ្នាំខាលក៏ឡើងខ្ពស់ត្បែតដែរលេខសំណាង441ពណ៌សំណាងពណ៌ទឹកសមុទ្របាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំខាលសូមលោកអ្នកខមមិនលេខសំណាងគឺលេខ441ពណ៌សំណាងពណ៌ទឹកសមុទ្របាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំខាលបងប្អូនកុំភ្លេចណាលេខសំណាងគឺលេខ441ពណ៌សំណាងគឺពណ៌ទឹកសមុទ្ររាសីរបស់លោកអ្នកឡើងខ្ពស់ត្រដែតបាទពណ៌ទឹកសមុទ្រស្គាល់ទេបាទពណ៌ទឹកសមុទ្របងប្អូនស្គាល់អត់នេះគឺជាពណ៌ទឹកសមុទ្រនេះបាទពណ៌ទឹកសមុទ្រពណ៌ដបទឹកលោកគ្រូមហាជុំណាបាទអញ្ចឹងពណ៌ទឹកសមុទ្រគឺជាពណ៌ដែលល្អគឺជាពណ៌ហេងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំខាលហើយលេខដែលហេងលេខដែលសំណាងសម្រាប់លោកអ្នកដែលកើតឆ្នាំខាលគឺលេខ441អញ្ចឹងលោកអ្នកដែលកើតឆ្នាំខាលកុំភ្លេច comment លេខ441ហើយ share វីដេអូលោកគ្រូមហាជុំដាក់លេខ441ណាបាទចឹងលោកគ្រូមហាជុំចង់ជម្រាបជូនដល់បងប្អូនកូនក្មួយថារាសីរបស់លោកអ្នកនៅថ្ងៃស្អែកនេះគឺលោកអ្នកដែលកើតនៅឆ្នាំខាលគឺល្អខ្លាំងល្អខ្លាំងមែនតែនបាទអញ្ចឹងកិច្ចការងាររកស៊ីចំនួនជួញដូរឬមួយក៏ការធ្វើអ្វីដែលពាក់ព័ន្ធជាមួយនឹងការ earn money ការរក money ការរកលុយបាទគឺល្អខ្លាំងនៅថ្ងៃស្អែកនេះគឺលោកអ្នកជោគជ័យគឺលោកអ្នកសុខសប្បាយគឺលោកអ្នកហេងហើយលោកអ្នកមានលុយហូរចូលទៀតអញ្ចឹងនៅថ្ងៃស្អែកនេះលោកអ្នកសប្បាយចិត្តចាប់ពីឥឡូវហ្នឹងទៅដេកញញឹមអង្គុយញញឹមបាទដូចលោកគ្រូមហាជុំអញ្ចឹងញញឹមដើម្បីអីដើម្បីទទួលយកលាភជ័យនៅថ្ងៃស្អែកនៅថ្ងៃស្អែកនេះលោកអ្នកដែលកើតនៅឆ្នាំឆ្លូវឆ្នាំគោហ្នឹងគឺល្អមែនតែនជោគជ័យមែនតែនហើយធ្វើអីក៏បានសំប្រកបល្អខ្លាំងជាទីបំផុត
បាទល្អខ្លាំងជាទីបំផុតណាសម្រាប់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវហ្នឹងឆ្នាំខាលហ្នឹងគឺលុយហូរចូលហើយមានលៀបមានជ័យហូរចូលអញ្ចឹងលោកអ្នកលក់ដូរគឺលោកអ្នកលក់ដាច់ណាមិនថាលោកអ្នកលក់បាយមិនថាលក់អ្នកលក់គុយទាវលក់ចាប់ហួយលក់បង្អែមលក់គ្រឿងទេសលក់គ្រឿងដែកលក់គ្រឿងជ័រលក់ទ្វាឈើលក់ទ្វាដែកលក់ទ្វាស្ពាន់លក់ទ្វាមាសអីទេគឺល្អមែនទែនសម្រាប់លោកអ្នកដែលកើតនៅឆ្នាំខាលនៅថ្ងៃស្អែកកិច្ចការងារលក់ដូរឬមួយក៏ការប្រកបរបរអាជីវកម្មអីក៏ល្អជោគជ័យដែរហើយបើសិនបើយើងជាមន្ត្រីរាជការជាអ្នកធំបណ្ដាសាអីគឺមានអ្នកដែលក្រោមអាវ៉ាតពឹងពាក់ពំនាក់អាស្រ័យហើយយើងក៏ទទួលបាននៅលៀបយើងក៏ទទួលបាននៅជ័យដែរបាទទទួលបាននៅជ័យដែរហើយក៏ទទួលបាននៅសេចក្តីសុខសេចក្តីចម្រើនប្រចាំថ្ងៃរបស់យើងនៅថ្ងៃស្អែកហ្នឹងណាបាទលក់អីក៏បានដែរធ្វើអីក៏បានដែរជោគជ័យមែនតើណាបាទហើយបើនិយាយបើថ្ងៃហ្នឹងណាស្អែកហ្នឹងណាយើងទៅចរចាទៅនិយាយកិច្ចការសំខាន់ពឹងពាក់គេឬមួយក៏ចរចារឿងតូចធំនិយាយការអីគឺល្អមែនតើល្អណាស់បាទយើងមានប្រៀបជាងដៃគូហើយក៏យើងទទួលបាននៅភាពជោគជ័យរីកចម្រើនប្រសើរខ្លាំងជាងអ្នកដែលដៃគូរបស់យើងដែរអញ្ចឹងសរុបមកវិញគឺលោកអ្នកដែលកើតនៅឆ្នាំខាលគឺល្អខ្លាំងមែនតើបាទល្អខ្លាំងមែនតើអញ្ចឹងយើងក៏ចម្រើនជោគជ័យយើងក៏រុងរឿងហើយយើងក៏ធ្វើអីក៏បានសមប្រកបដែរបាទហើយបើនិយាយពីការធ្វើដំណើរដូចខ្ញុំជម្រាបជូនកាលពីឆ្នាំមុនអញ្ចឹងគឺថាអត់មានបញ្ហាអីទេលោកអ្នកធ្វើដំណើរទៅចោះបាទទៅកំពង់ចាមក៏បានទៅត្បូងឃ្មុំក៏បានទៅតាកែវក៏បានទៅស្វាយរៀងក៏បានទៅព្រៃវែងក៏បានទៅរតនគិរីមណ្ឌលគិរីកិច្ចស្ទឹងត្រែងព្រះវិហារសៀមរាបឧត្តរមានជ័យបន្ទាយមានជ័យកំពង់សោមកោះកុងកពតអីគឺទៅបានទៅចោះបាទទៅចោះទៅមកស្រឡាញ់ទៅខេត្តត្បូងឃ្មុំណាចេញពីកំពង់ចាមចូលកំពង់សៀមចេញពីកំពង់សៀមចូលព្រៃឆោចេញពីព្រៃឆោចូលភ្នំប្រោភ្នំស្រីចេញពីភ្នំប្រោភ្នំស្រីចូលភូមិអំពិលចេញពីភូមិអំពិលចូលខេត្តកំពង់ចាមចេញពីកំពង់ចាមចូលមាត់ឃ្មួងចូលតលេបတ်ចូលសែសៀមចូលសែស្បៃចូលជើងខាលចូលមុងរាវចូលសួងចូលសួងហើយចូលចុងក្រងណាខ្នល់ថ្មីចូលដងកបិតចូលតនចាចូលអីចឹងទៅបាទហើយបើមិនចូលទេចូលត្រឹមសួងក៏ចូលទៅចង់នៅជើងឡងក៏បានចង់នៅពហានតឹមក៏បានចង់នៅជ័យបិទមាសក៏បានចង់នៅជួយក៏បានចង់នៅផ្លោកក៏បាននៅចោះជើងនៅចោះនៅមកស្រឡាញ់ណាគឺធ្វើដំណើរអត់បញ្ហាទេស្អែកចង់ទៅណាក៏ទៅចង់ធ្វើអីក៏ធ្វើទៅគឺចម្រើនជោគជ័យហើយក៏រីករាយហើយក៏ធ្វើអីបានជោគជ័យដែរនៅក្នុងការធ្វើដំណើរអីទាំងអស់ណាបាទគឺសុវត្ថិភាពហើយបើនិយាយពីសុខភាពល្អខ្លាំងមែនទែនគឺអត់មានឈឺអត់មានគ្រុនអត់មានគ្រុនញាក់គ្រុនញ័រគ្រុនអត្រតគ្រុនបាយបានអត់អីទេអត់មានទេហើយក៏អត់មានបញ្ហាណាដែលធ្វើឲ្យយើងពិបាកចិត្តរាំងស្ទះធ្វើឲ្យជីវិតយើងជួបបញ្ហាធ្វើឲ្យយើងនឹងពិបាកវេទនាកំព្រីកំព្រៀដោយគុំកំប្រុកប្រៃអត់មានទេបាទគឺល្អខ្លាំងមែនទែនណាសម្រាប់លោកអ្នកបាទសុខភាពហើយសក្តីស្នេហាវិញគឺផ្អែមល្ហែមបាទស្នេហាថ្មងថ្មីក៏ផ្អែមល្ហែមស្នេហាចាស់ប្រសាក៏ផ្អែមល្ហែមស្នេហាទើបជួបក៏ផ្អែមល្ហែមស្នេហាលួចលាក់ក៏ផ្អែមល្ហែមអញ្ចឹងស្អែកនឹងគឺជោគជ័យទាំងប្រមណាបងស្រឡាញ់អូនស្រឡាញ់បងបាទ
បបងក្បត់អូនឲ្យសូនដូចខ្ចល់បបងមានកលឲ្យខ្វល់ដូចផ្សែងពីថ្ងៃនេះទៅបើកុំចំបែងផ្លូវស្នេហ៍យើងវែងលូលួយឲ្យវសានណាអញ្ចឹងស្នេហារបស់លោកអ្នកដែលកើតនៅឆ្នាំខាលហ្នឹងគឺល្អមែនតែនបាទជោគជ័យរីកចម្រើនហើយក៏ស្រឡាញ់គ្នាក៏យោគយល់គ្នាមានលៀបមានជ័យចូលអញ្ចឹងសូមកូនចៅទាំងអស់ដែលកើតនៅឆ្នាំខាលកុំភ្លេច comment លេខ441 share video លោកគ្រូ3ដងដាក់លេខ441បាទ441ហើយពណ៌សំណាងគឺពណ៌ទឹកសមុទ្រណាពណ៌សំណាងគឺពណ៌ទឹកសមុទ្រអញ្ចឹងលោកអ្នកធ្លាប់ទៅលេងសមុទ្រគឺពណ៌ទឹកសមុទ្រខៀវខៀវនឹងគឺជាពណ៌សំណាងពណ៌លៀបពណ៌ជ័យសម្រាប់ដល់កូនចៅប្រុសស្រីទាំងអស់ហើយអញ្ចឹងសូមជូនពរដល់កូនចៅប្រុសស្រីទាំងអស់សូមឲ្យជួបតែនឹងសំណាងល្អជួបតែនឹងសេចក្តីសុខជួបតែនឹងសេចក្តីចម្រើនគ្រប់ប្រការគ្រប់ភារកិច្ចទាំងអស់ណាបាទសូមជូនពរសូមឲ្យលោកអ្នកបានសម្រេចនូវអ្វីដែលលោកអ្នកប៉ងបាទគ្រប់យ៉ាងគ្រប់ប្រការទាំងអស់ចាប់តាំងពីថ្ងៃនឹងតទៅណាបាទអញ្ចឹងលោកអ្នកជាទីគោរពជាទីស្រឡាញ់ណាលោកអ្នកកើតឆ្នាំខាលគឺសប្បាយចិត្តរីករាយដោយសាររាសីយើងឡើងខ្ពស់ឥឡូវនេះយើងបន្តចូលមកដល់លោកអ្នកដែលកើតនៅឆ្នាំថោះវិញម្ដងបាទឆ្នាំថោះលោកអ្នករាសីយ៉ាងម៉េចដែរឡើងឬមួយក៏ចុះឬមួយក៏យ៉ាងម៉េចដែរឥឡូវនេះកុំអាលវិនិច្ឆ័យកុំអាលសម្អាសម័យកុំអាលគិតកុំអាលទាយទុកគឺទុកឲ្យលោកគ្រូមហាជុំគឺជាអ្នកសម្រាប់ថាយ៉ាងម៉េចពីព្រោះលោកគ្រូមហាជុំទូទាយមិនមែនបတ်ភ្នែកថាហើយក៏មិនមែនចេះតែនិយាយដែរគឺតាការទូទាយរបស់លោកគ្រូមហាជុំហ្នឹងគឺផ្អែកទៅលើក្បួនផ្អែកទៅលើខ្នាតត្រឹមត្រូវមិនមែនចេះតែទាយអត់បានក្បួនបានខ្នាតជាថាអត់ទេណាបាទគឺការទូទាយរបស់គ្រូមហាជុំហ្នឹងគឺមានក្បួនមានខ្នាតអញ្ចឹងបងប្អូនកូនក្មួយបើអត់ក្បួនណាទាយទៅជាថាវាគ្មានត្រូវទេប៉ុន្តែបើសិនជាមានក្បួនមានខ្នាតត្រឹមត្រូវអានឹងទាយទៅវាចំមែនតើណាបាទអញ្ចឹងអ្នកដែលគេចេះពិតគេនិយាយអីគេមានមូលដ្ឋាននៃការនិយាយមានព្រំដែននៃការនិយាយហើយបើអ្នកអត់ដឹងខ្សោយអីទេគឺចេះតែថាទៅបើអត់ចេះផងចេះតែនិយាយប៉ាតណាប៉ាតណីចេះថារោផ្ទុះលៀបផ្ទុះអីណាយនៃចេះបោកទៅបាទផ្ទុះចុះផ្ទុះឡើងឲ្យទិញខ្សែដៃឲ្យទិញអីចឹងទៅអានឹងកុំជឿបាទអញ្ចឹងអត់ទេណាកុំនិយាយច្រើនយើងបន្តដល់លោកអ្នកដែលកើតនៅឆ្នាំថោះបាទលោកអ្នកដែលកើតឆ្នាំថោះហ្នឹងគឺរាសីលោកអ្នកមធ្យមលេខសំណាងគឺលេខ971ពណ៌សំណាងពណ៌ផ្កាត្បែកព្រៃបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំថោះលេខសំណាងគឺលេខ971ពណ៌សំណាងគឺពណ៌ផ្កាត្បែកព្រៃផ្កាត្បែកព្រៃពណ៌ផ្កាចិត្តរាយមាយជំនៀងគេជាងអញ្ចឹងណាអោផ្កាត្បែកព្រៃផ្កាចិត្តរាយមាយបងប្អូនស្គាល់ផ្កាត្បែកព្រៃហីហើយពណ៌ហ្នឹងគឺជាពណ៌ចិត្តរាយមាយពណ៌នឹងស្រស់ស្អាតតែពណ៌ផ្កាត្បែកព្រៃនឹងបងប្អូនបាទមិនថានៅស្រុកសៀមមិនថានៅស្រុកខ្មែរទេតាមដងវិធ័យមួយចំនួនគឺមានដាំនៅដើមផ្កាត្បែកព្រៃនឹងបាទអញ្ចឹងបងប្អូនណាដែលមិនស្គាល់ផ្កាត្បែកព្រៃទេលោកអ្នកអាចទៅមើលតាមផ្លូវទៅបាទគឺមានគេដាំហីអញ្ចឹងលោកអ្នកដែលកើតឆ្នាំថោះលេខសំណាង971ពណ៌សំណាងពណ៌ផ្កាត្បែកព្រៃរិស័យមត្យមនៅថ្ងៃស្អែកបាទនៅថ្ងៃស្អែកអញ្ចឹងបងប្អូនកូនក្មួយទាំងអស់ដែលកើតនៅឆ្នាំថោះរិស័យមត្យមអញ្ចឹងនៅថ្ងៃស្អែកនេះគឺវាមិនល្អខ្លាំងដូចរិស័យគេឡើងខ្ពស់ត្រដែតទេយើងមត្យមវាមានល្អខ្លះអាក្រក់ខ្លះអញ្ចឹងយើងអាចប្រឈមមុខបានល្អក៏បានល្អហើយអាក្រក់យើងក៏បានខ្លះដែរអញ្ចឹងយើងអាចកែខៃបានវាមិនអក្រក់ដូចស្រុតចុះយ៉ាងខ្លាំងទេប៉ុន្តែវាអាចជួបនៅរឿងរ៉ាវខ្លះដែលយើងចង់បានប៉ុន្តែចង់បានក៏ចង់មិនចង់បានទេក៏មិនអាចទប់មិនអាចហាមបានដែរពីព្រោះវាមកហើយអញ
អញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំថោះលេខសំណាង971ពណ៌សំណាងពណ៌ផ្កាត្បែកព្រៃស្អែកនេះបើនិយាយពីកិច្ចការរលុយកិច្ចការរលុយពួកមនុស្សម្នាក់ម្នាក់យើងរស់នៅរាល់ថ្ងៃហ្នឹងមិនមែនអត់ធ្វើអីបានលុយទេណារស់ហ្នឹងណាគឺយើងមានមុខរបរចិញ្ចឹមជីវិតយើងមានមុខរបរចិញ្ចឹមជីវិតរៀងខ្លួនអ្នកខ្លះគាត់ជាជាងកាត់ដេរទៅអ្នកខ្លះគាត់ជាអ្នកលក់ចាប់ហួយទៅអ្នកខ្លះគាត់ជាអ្នកលក់គុយទាវទៅអ្នកខ្លះគាត់ជាអ្នកធ្វើការទៅតាមឋានៈតាមតូចតាមធំស៊ីសងលើសមត្ថភាពស៊ីសងទៅលើទេពកោសលអញ្ចឹងនៅថ្ងៃស្អែកនេះបើនិយាយពីលោកអ្នកដែលកើតនៅឆ្នាំថោះបើការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មលក់ចិញ្ចឹមចូលអីខ្ញុំសូមជម្រាបជូនដល់កូនចៅថាគឺមិនអាក្រក់ទេល្អការលក់ដូររកស៊ីអីគឺល្អមែនទែននៅថ្ងៃស្អែកហ្នឹងលក់ដាច់សบายចិត្តរីករាយលុយចូលអត់មានលក់អត់ដាច់អត់មានអេអត់មានសល់ឬមួយក៏អត់មានស្កាត់ដូចចៅលុយសេះអីអត់មានទេបាទលក់ដាច់ហើយក៏សុខសบายហើយក៏ហេងដែរសម្រាប់លោកអ្នកដែលកើតនៅឆ្នាំថោះបាទទូដាច់ហ៎ហើយបើពីនិយាយពីការធ្វើដំណើរទៅទីចិត្តទីឆ្ងាយក៏លោកគ្រូអត់ហាមដែរគឺសុខភាពអញ្ជើញទៅចោះណាធ្វើដំណើរទៅទៅគ្រប់ខេត្តខណ្ឌនិគមជនបទអីទៅចោះបាទអត់មានអីទេសុខភាពល្អបាទអត់ឈឺអត់គ្រុនអីទេហើយបើឈឺពីថ្ងៃហ្នឹងស្អែកឡើងក៏ជាដែរហើយបើមិនតន់ឈឺទេក៏អត់ឈឺដែរនៅថ្ងៃស្អែកហ្នឹងពីព្រោះធានាថាសុខភាពលោកអ្នកដែលកើតឆ្នាំថោះល្អប្រសើរបើឈឺខ្លាំងប្រែមកឈឺតិចហើយបើឈឺតិចវាទៅជាមិនឈឺសោះបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំថោះហ្នឹងគឺល្អប៉ុន្តែអ្វីដែលលោកអ្នកប្រុងប្រយ័ត្ននៅថ្ងៃស្អែកហ្នឹងគឺត្រូវមានចំនួនចំនួនហ្នឹងមិនមែនចំនួនជាមួយសង្សាមិនមែនចំនួនជាមួយនឹងគូស្នេហ៍ជាមួយអ្នកដតីទេគឺចំនួនថ្ងៃស្អែកដែលលោកគ្រូមហាជុំបានប្រាប់ឲ្យលោកអ្នកមានការប្រុងប្រយ័ត្នហ្នឹងគឺចំនួនបងប្អូនសាច់ញាតិសាច់សាលោហិតបាទចឹងអាឈោះគ្នាជាមួយអ្នកដតីវាជារឿងធម្មតាទេការចំណែនការនិន្ទាការឈ្នាននេះចឹងបើការឈោះគ្នាជាមួយបងប្អូនគឺជារឿងដែលมันគួរជួបទេចឹងគួរជួបมันគួរជួបប៉ុន្តែវាត្រូវតែជួបវាត្រូវតែជួបអញ្ចឹងខ្ញុំសូមជម្រាបជូនដល់បងប្អូនកូនក្មួយថានៅថ្ងៃស្អែកលោកអ្នកដែលកើតឆ្នាំថោះត្រូវតែធ្វើកោធ្វើថ្លង់ធ្វើល្ងង់ព្រោះស្នេហ៍ចម្រៀងគេថាធ្វើកោធ្វើថ្លង់ធ្វើល្ងង់ព្រោះស្នេហ៍ប៉ុន្តែពេលនេះមិនមែនធ្វើកោធ្វើថ្លង់ធ្វើល្ងង់ព្រោះស្នេហ៍ទេធ្វើកោធ្វើថ្លង់ធ្វើល្ងង់ព្រោះសេចក្តីសុខអញ្ចឹងនៅថ្ងៃស្អែកនេះលោកអ្នកត្រូវតែធ្វើកោធ្វើថ្លង់ធ្វើល្ងង់ព្រោះសេចក្តីសុខកុំឲ្យមានការឈ្លោះគ្នាអញ្ចឹងនៅថ្ងៃស្អែកនេះសូមបងប្អូនទាំងអស់កុំឈ្លោះកុំប្រកែកចេះអត់ឱនចេះអត់ជាស្រ័យយើងដឹងហើយថាលេខយើងថ្ងៃស្អែកសម្រាប់លោកអ្នកដែលកើតឆ្នាំថោះហ្នឹងគឺត្រូវមានការឈ្លោះប្រកែកគ្នាជាមួយនឹងបងប្អូនសាច់សាលោហិតមិនថាសាច់ថ្លៃសាច់ប្រកែកមិនថាម្ដាយមីងឪពុកម្ដាយប្រកែកទេគឺត្រូវតែឈ្លោះហើយអញ្ចឹងបើត្រូវតែឈ្លោះហើយយើងអាចអត់ធ្មត់យើងអាចជៀសយើងទប់ហ្នឹងណាបាទបើយើងទប់អាហ្នឹងរឿងតូចទៅជារឿងមិនកើតរឿងធំទៅជារឿងតូចចឹងថ្ងៃស្អែកនេះលោកអ្នកដែលកើតឆ្នាំថោះគឺត្រូវតែមានការអត់ធ្មត់ហើយនឹងទប់ទល់ឲ្យខ្លាំងបាទមិនមែនប្រឡែងទាំងកំហឹងយកទៅតជាមួយនឹងកំហល់ទេអត់ទេចឹងលោកអ្នកដែលកើតនៅឆ្នាំថោះសូមជម្រាបជូនដល់បងប្អូនកូនក្មួយទាំងអស់គឺលោកអ្នកប្រយ័ត្នរឿងមានចំនួនឈ្លោះតោះតែងគ្នាជាមួយនឹងបងប្អូនបាទបងប្អូនរួមតបូលតមួយ
ចឹងប្រយ័ត្នប្រយែងកុំឲ្យមានការឆ្លោះប៉ះពាល់ពាក្យសម្ដីឬមួយក៏បកាមិនសមរម្យណាមួយសូមឲ្យលោកអ្នកមានការលះបង់អារឿងនឹងមួយណាសូមចិត្តណាសម្រាប់អ្នកកើតឆ្នាំថោះចឹងសូមកុំមានការឆ្លោះគ្នាសូមជូនពរណាឲ្យបានសុខបានចម្រើនហើយកុំភ្លេចលេខសំណាង971ហើយពណ៌សំណាងគឺពណ៌ផ្កាត្បែកព្រៃបាទពណ៌ផ្កាត្បែកព្រៃពណ៌ចិត្តរាយមាយមាននៃសែនស្ដាយសំណោះអីចឹងណាបាទចឹងសូមជូនពរឲ្យកូនចៅទាំងអស់ហេកហេកមានលាភមានជ័យសុខសប្បាយកុំភ្លេចលេខសំណាង971ហើយពណ៌សំណាងគឺពណ៌ផ្កាត្បែកព្រៃជូនពរជូនជ័យសេចក្តីសុខសេចក្តីចម្រើនដល់កូនចៅដែលកើតនៅឆ្នាំថោះទាំងអស់គ្នាសូមឲ្យមានលាភសូមឲ្យមានជ័យសូមឲ្យហេងសូមឲ្យចម្រុងចម្រើនជោគជ័យរុងរឿងបាទបន្តមកទៀតខ្ញុំសូមទស្សន៍ទាយជូនដល់កូនចៅដែលកើតនៅឆ្នាំរោងវិញម្ដងបាទឆ្នាំរោងលោកអ្នកដែលកើតឆ្នាំរោងគឺលេខសំណាងរបស់លោកអ្នកគឺលេខ938ពណ៌សំណាងគឺពណ៌ផ្កាឈូករាសីមធ្យមលោកអ្នកដែលកើតឆ្នាំរោងលេខសំណាងគឺលេខ938សូមឲ្យបងប្អូនកូនក្មួយដែលកើតនៅឆ្នាំរោងខមមិននៅលេខសំណាងគឺលេខ938បាទលេខ938គឺជាលេខនាំលាភលេខនាំសំណាងសម្រាប់បងប្អូនកូនក្មួយទាំងអស់ដែលកើតនៅឆ្នាំរោងអញ្ចឹងលោកអ្នកដែលកើតឆ្នាំរោងកុំអាលអុសទៅណាកុំអាលរំលងសូមលោកអ្នកខមមិននៅលេខសំណាងគឺលេខ938ស្ែវីដេអូលោកគ្រូដាក់លេខ938សម្រាប់កូនចៅដែលកើតនៅឆ្នាំរោងឆ្នាំរោងនៅថ្ងៃស្អែកនេះនិយាយអំពីបញ្ហាលុយកាក់គឺมันមានភាពរាំងស្ទះទេនិយាយអំពីបញ្ហាលុយកាក់លោកអ្នកដែលកើតនៅឆ្នាំរោងលោកគ្រូមហាជុំសូមជម្រាបប្រាប់កូនចៅថាគឺអត់មានភាពរាំងស្ទះទេគឺទោះបីជាយ៉ាងណាក៏ដោយក៏យើងអាចដោះស្រាយបានដែរចំពោះបញ្ហាលុយកាក់បាទហើយបើនិយាយពីការលក់ដូររកស៊ីការជំនួញជួញដូរអីជាដើមគឺយើងដែលកើតនៅឆ្នាំរោងគឺមានភាពល្អប្រសើរបាទមានភាពល្អប្រសើរគឺអត់មានបញ្ហាអីមួយថាយើងលក់ដូរមិនដាច់ថាយើងនឹងធ្វើការរកស៊ីអត់បានចំណូលអត់ទេថ្ងៃស្អែកនេះហ៊ានធានាអះអាងជូនថាគឺយើងរលូនហើយយើងក៏ជោគជ័យហើយយើងក៏រីកចម្រើនដែរអញ្ចឹងបងប្អូនកូនក្មួយដែលកើតនៅឆ្នាំរោងស្អែកនេះគឺបញ្ហាលុយកាក់អត់មានការរាំងស្ទះទេហើយការរកលុយក៏អត់មានបញ្ហាដែរបានន័យថាយើងលក់បានលុយយើងចូលហើយបើយើងមានបញ្ហាបន្តិចបន្តួចរឿងលុយកាក់អីជាដើមក៏យើងអាចមានដំណោះស្រាយនៅក្នុងការដោះស្រាយចេញដែរអញ្ចឹងបងប្អូនកូនក្មួយដែលកើតនៅឆ្នាំរោងយើងអត់អីទេស្អែកអត់បញ្ហាលុយកាក់យើងហូរចូលហើយយើងធ្វើដំណើរទៅទីចិត្តទីឆ្ងាយអីគឺអត់មានបញ្ហាអីទេគឺយើងមានបញ្ហាគឺថាសុខសវត្ថិភាពនៅក្នុងការធ្វើដំណើរអីអីអញ្ចឹងគឺរលូនអត់អីទេសុខភាពយើងល្អបាទបើនិយាយពីបញ្ហាសុខភាពគឺល្អមែនទែនសម្រាប់យើងនៅថ្ងៃស្អែកនេះអត់មានអីថាធ្វើឲ្យយើងនឹងឆ្លោះយើងប្រកែកយើងកើតក្តីមិនសบายចិត្តកើតក្តីតបប្រមល់អីអត់ទេណាបាទសម្រាប់លោកអ្នកដែលកើតនៅឆ្នាំរោងប៉ុន្តែអ្វីដែលលោកអ្នកដែលកើតឆ្នាំរោងត្រូវជួបប្រទះនៅថ្ងៃស្អែកនេះលុយកាក់យើងមានហើយអត់រាំងស្ទះទេធ្វើដំណើរក៏អត់អីដែរ
ប៉ុន្តែស្អែកនឹងហេតុអីបានយើងចេះតែមានអារម្មណ៍មួម៉ៅក្តៅក្រហាយថ្ងៃស្អែកនឹងលោកអ្នកដែលកើតនៅឆ្នាំរោងនឹងវាចេះតែមានភាពមួម៉ៅក្តៅក្រហាយវាមានការឆ្លោះមានការបកែកចេះតែមួម៉ៅនៅក្នុងចិត្តមនុស្សយើងពិបាកចិត្តដោយសារអត់លុយប៉ុន្តែឆ្នាំរោងនេះថ្ងៃស្អែកបើនិយាយរឿងលុយកាក់ក្នុងកលតិសដាក៏អាចដោះស្រាយចេញបានដែរប៉ុន្តែវានៅតែមានភាពមួម៉ៅនៅក្នុងចិត្តអញ្ចឹងធ្វើម៉េចកុំឲ្យយើងមួម៉ៅកុំឲ្យយើងនឹងក្តៅក្រហាយកុំឲ្យយើងនឹងខឹងក្រេវក្រោតគឺសូមឲ្យបងប្អូនកូនក្មួយទាំងអស់ដែលកើតនៅឆ្នាំរោងទាំងអស់គ្នាទាំងគេទាំងខ្ញុំប៉ុន្តែខ្ញុំមិនកើតឆ្នាំរោងទេណាបាទខ្ញុំឧទាហរណ៍ទាំងបងប្អូនកូនក្មួយទាំងអស់ដែលកើតនៅឆ្នាំរោងគឺត្រូវសម្រួមចិត្តត្រូវប្រកាន់ធម៌ខន្តីឲ្យអត់ធ្មត់លោកគ្រូមហាជុំបានប្រាប់ឲ្យថាយើងស្អែកនឹងក្តៅក្រហាយអត់សប្បាយចិត្តហើយក៏មិនជោគមិនស្រឡះនៅក្នុងចិត្តទេបាទវាមានភាពមួម៉ងមានភាពប្រទាំងប្រទើសអីអញ្ចឹងទៅអញ្ចឹងនៅថ្ងៃស្អែកនេះត្រូវធ្វើម៉េចទប់ចិត្តទប់អារម្មណ៍កុំឲ្យយើងមួម៉ងកុំឲ្យយើងកើតទុកហើយក៏កុំឲ្យយើងក្តៅក្រហាយដែរអញ្ចឹងបងប្អូនកូនក្មួយអ្នកកើតឆ្នាំរោងលើកដៃសំពះណាខ្ញុំសូមលើកដៃសំពះប្រណម្យលើកម្រាមដៃ10លើយ៉ាងម៉េចសូមបងប្អូនកូនក្មួយទាំងអស់កុំមានការក្តៅក្រហាយមួម៉ៅកាលណាដែលយើងមួម៉ៅវាប៉ះពាល់ផ្លូវចិត្តហើយវាសំសំនៅទោសៈសំសំនៅកំហឹងមនុស្សយើងកាលណាប៉ះខឹងប៉ះខឹងប៉ះខឹងចាស់មិនតន់ទេវិញបន់លែងដឹងអីហ្នឹងអញ្ចឹងយើងកុំខឹងច្រើនយើងកុំមួម៉ៅច្រើនយើងកុំឆាវឆាយច្រើនយើងនឹងល្អហើយអញ្ចឹងថ្ងៃស្អែកនេះសម្រាប់បងប្អូនកូនក្មួយទាំងអស់គ្នាបាទដែលកើតនៅឆ្នាំរោងណាបាទអញ្ចឹងសូមខំដោនអត់ធ្មត់រងាប់ចិត្តយើងរៀនរងាប់ចិត្តណាបាទអញ្ចឹងយើងល្អអញ្ចឹងយើងសុខចិត្តចាញ់ដើម្បីឈ្នះពីដើមគេហៅថាក្តៅស៊ីរៈត្រជាក់ស៊ីជ្រៅអញ្ចឹងយើងសុខចិត្តចាញ់ដើម្បីយកឈ្នះសុខចិត្តក្តៅដើម្បីឈ្នះត្រជាក់សុខចិត្តធ្វើរៈដើម្បីឈ្នះជ្រៅអញ្ចឹងបងប្អូនកូនក្មួយត្រូវចងចាំទាំងអស់គ្នាណាបណ្ដាំរបស់លោកគ្រូមហាជុំអញ្ចឹងស្អែកបើកភ្នែកឡើងកុំអាលខុបទៅណាបើកភ្នែកហ្នឹងដឹងខ្លួនឡើងញញឹមសូមឲ្យអញហេងហើយចិត្តត្រជាក់ដកដង្ហើមធំមួយមួយឥឡូវយើងកំពុងតែតោមណោហើយណាបាទឥឡូវយើងកំពុងតែពិបាកចិត្តទេមែនទេអញ្ចឹងឥឡូវនេះដើម្បីបន្ថយនៅភាពពិបាកចិត្តបន្ថយនៅភាពតោមណោទាំងអស់គ្នាយើងត្រូវធ្វើម៉េចគឺយើងត្រូវតែបន្ធូរហើយអញ្ចឹងបន្ធូរយើងត្រូវសម្អាតយើងយកខ្យល់ដែលมันល្អនៅក្នុងខ្លួនយើងហ្នឹងឲ្យវាចេញទៅហើយយើងស្រូបយកខ្យល់ថ្មីចូលមកអញ្ចឹងដើម្បីធ្វើម៉េចដើម្បីបញ្ចេញខ្យល់ចាស់ហើយស្រូបខ្យល់ថ្មីមកដែលជារឿងល្អឥឡូវយើងបិទភ្នែកទាំងអស់គ្នាណាកូនចៅបិទភ្នែកទាំងអស់គ្នាបិទភ្នែកទាំងអស់គ្នាហើយយើងដកដង្ហើមចូលហើយយើងដកដង្ហើមចេញដកដង្ហើមចូលដកដង្ហើមចេញដកដង្ហើមចូលដកដង្ហើមចេញគេញ៉េអញ្ចឹងដកដង្ហើមចូលនេះគឺយើងយកខ្យល់បរិសុទ្ធពីខាងក្រៅយកមកលាងជំរះនៅខ្យល់អាក្រក់នៅក្នុងខ្លួនយើងលាងហើយយើងបញ្ចេញវាចោលលាងហើយបញ្ចេញវាចោលដកដង្ហើមចូលដកដង្ហើមចេញដកដង្ហើមចូលដកដង្ហើមចេញដកដង្ហើមចូលដកដង្ហើមចេញ
យើងនឹងសប្បាយចិត្តយើងនឹងរីករាយហើយយើងនឹងធ្វើអីបានសមប្រកបអញ្ចឹងបងប្អូននឹងល្អអ្នកកើតឆ្នាំរោងអញ្ចឹងស្អែកកុំក្រៅកាហាយស្អែកកុំកើតទុកច្រើនណាបាទអញ្ចឹងសូមជូនពរឲ្យកូនទាំងអស់បានសុខបានចម្រើនជូនពរឲ្យកូនទាំងអស់មានលាភមានជ័យសុខសប្បាយជាពិសេសសម្រាប់លោកអ្នកដែលកើតឆ្នាំរោងខមមិនលេខ938ពណ៌សំណាងគឺពណ៌ផ្កាឈូកខមមិន938 share វីដេអូលោកគ្រូដាក់លេខ938គឺជាពណ៌នាំលៀបនាំសំណាងសម្រាប់អស់លោកអ្នកអញ្ចឹងសូមជូនពរណាឲ្យអស់លោកអ្នកកូនចៅទាំងអស់ជួបនឹងសេចក្តីសុខសេចក្តីចម្រើនហើយហេងហើយធ្វើអីក៏កាក់កបដែរជូនពរណាចម្រុងចម្រើនជោគជ័យទាំងអស់គ្នាបាទឥឡូវនេះដល់លោកអ្នកដែលកើតឆ្នាំម្សាញ់វិញបាទមិញនេះឆ្នាំរោងយើងបានប្រាប់ឲ្យថារឿងអីយើងអត់ខ្វល់ចិត្តទេប៉ុន្តែអ្វីដែលត្រូវខ្វល់គឺសូមឲ្យបងប្អូនកូនក្មួយដែលកើតឆ្នាំរោងនឹងសម្រួមចិត្តកុំឲ្យមួម៉ៅកុំឲ្យក្តៅក្រហាយកុំឲ្យខឹងកុំឲ្យក្រេវក្រោតណាបាទអញ្ចឹងឥឡូវនេះដល់លោកអ្នកដែលកើតនៅឆ្នាំម្សាញ់វិញម្ដងបាទម្សាញ់លេខសំណាងរបស់យើងគឺលេខ748ហើយពណ៌សំណាងគឺពណ៌ទឹកប្រាក់អញ្ចឹងបងប្អូនកូនក្មួយដែលកើតនៅឆ្នាំម្សាញ់សូមលោកអ្នកខមមិនលេខសំណាងគឺលេខ748ឆ្នាំម្សាញ់គឺលេខ748ពណ៌សំណាងគឺពណ៌បាទពណ៌អីទៅពណ៌សំណាងគឺពណ៌ទឹកប្រាក់អញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំម្សាញ់លោកអ្នករាសីមិត្តជុំលេខសំណាងគឺលេខ748ពណ៌សំណាងគឺពណ៌ទឹកប្រាក់បាទចឹងលោកអ្នកដែលកើតឆ្នាំម្សាញ់កុំអស់បលាយយូកុំអស់កាឡាខមមិនលេខសំណាងម្នាក់មួយទៅដាក់លេខ748ទៅហើយស៊ែវីដេអូលោកគ្រូមហាជុំ3ដងទៅដាក់លេខ748អញ្ចឹងនៅថ្ងៃស្អែកនេះលោកអ្នកដែលកើតនៅឆ្នាំម្សាញ់សូមជម្រាបជូនលោកអ្នកថាគឺមានភាពល្អប្រសើរនៅថ្ងៃស្អែកការលក់ដូររកស៊ីអីគឺអត់មានភាពមួមងនៅក្នុងចិត្តទេបើភ្នែកមកទោះបីជាយឺតក៏ដោយលឿនក៏ដោយគឺទំនិញយើងអស់អីវ៉ាន់យើងអស់អត់អេអត់សល់គឺយើងមានលៀបយើងមានជ័យហើយយើងមានលុយហូរចូលអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំថោះអសំទោសលោកអ្នកដែលកើតនៅឆ្នាំម្សាញ់គឺអត់មានបញ្ហាអីទេគឺស្អែកនឹងគឺល្អលក់ទិញចេញលក់ចេញទិញចូលគឺល្អប្រសើរអត់មានអីរាំងស្ទះអត់មានអីដែលមិនល្អសម្រាប់លោកអ្នកទេគឺល្អមែនទែនលោកអ្នកដែលកើតនៅឆ្នាំម្សាញ់បាទធ្វើដំណើរអីក៏ល្អដែរអត់មានហាមឃាត់មិនឲ្យការធ្វើដំណើរទេសុខភាពក៏ល្អដែរប៉ុន្តែលោកអ្នកដែលកើតឆ្នាំម្សាញ់ណាបាទខ្ញុំសូមមិននិយាយសម្រាប់អ្នកដែលមានគូសកលស្មោះត្រង់ប្តីមួយប្រពន្ធមួយទេប៉ុន្តែខ្ញុំសូមនិយាយចំពោះអ្នកព្រាននារីចំពោះអ្នកព្រានបុរសអញ្ចឹងអ្នកដែលមានប្រពន្ធហើយលួចលាក់មានស្រីខាងក្រៅអ្នកដែលមានស្វាមីហើយលួចលាក់ជាមួយនឹងបុរសដតីអ្នកដែលមានគូស្នេហ៍ហើយលួចលាក់ជាមួយអ្នកដតីបាទស្ត្រីយើងអត់សូវជាបញ្ហាចោតទេគឺបញ្ហាចោតគឺសម្រាប់បងបុរសបងបុរសគឺភាគច្រើនគាត់ខូចគាត់មានសក្តីស្នេហាស្មោះត្រង់រវាងភរិយាគាត់ហើយ
គាត់នៅលួចលាក់មានអ្នកដតីទៀតអញ្ចឹងជាតិជាប្រុសកំហូចរពិលរពោចខូចគ្មានអ្វីប្រៀបបានហ្នឹងគឺបងបងហ្នឹងហើយគឺមានប្រពន្ធហើយចូលចិត្តលួចមានកំណាន់លួចមានស្រីលួចមានញីអីចឹងទៀតទៅបាទអញ្ចឹងកាលណាដែលយើងលួចលាក់មានស្រីមានញីវាជារឿងធម្មតាទេសម្រាប់ព្រាននារីវាជារឿងធម្មតាទេសម្រាប់ប្រុសខូចហើយក៏វាជារឿងមិនធម្មតាដែរសម្រាប់គូស្នេហ៍ម្ខាងទៀតព្រោះកាលណាដែលយើងលួចលាក់មានអ្នកថ្មីហើយបានន័យថាគឺយើងក្បត់គេហើយអញ្ចឹងអាក្បត់គេវាស្មើនឹងចោលអ្នកដែលក្បត់នឹងគេស្មើនឹងចោលកាលណាចោលវាមិនដែលហ៊ានបដើស្រីបដើអ្នកទី3ជាលក្ខណៈបើកចំហទេគឺបដើស្រីបដើអ្នកទី3បដើប្រុសនឹងគឺបដើដោយលួចលាក់ប៉ុន្តែជើងលេខនៅថ្ងៃស្អែកគឺសូមឲ្យលោកអ្នកមានការប្រយ័ត្នរតេះភ្លើងបុកគ្នាប្រយ័ត្នរតេះភ្លើងបុកគ្នាណាមានប្រពន្ធហើយលួចមានស្រីយកទៅស៊ីពោតស្ងោនៅត្រួយម្ខាងចៃដន្យប្រពន្ធទៅដែរប្រយ័ត្នពីពលឬមួយក៏ញ៉ែគ្នាតាមទូរស័ព្ទញ៉ែគ្នាតាមទូរស័ព្ទឆាតអីអីអញ្ចឹងទៅច្រឡំប្រពន្ធមកតាន់មានរឿងឬមួយក៏ធ្វើសកម្មភាពជ្រុលហួសនិស័យផ្សេងផ្សេងប្រពន្ធអាចតាមតាន់អញ្ចឹងលោកអ្នកមានការអីក៏ដោយសម្រាប់លោកអ្នកដែលកើតនៅឆ្នាំម្សាញ់មិនថាអ្នកបុរសស្ត្រីភេទទី3ឬមួយភេទទី4ភេទទី5អីទេបើលោកអ្នកមានស្នេហាត្រីកោនហើយមានស្នេហាលួចលាក់ឲ្យស្អែកនឹងមិនបាត់ទៅជួបអាណាទាំងអស់នៅផ្ទះល្អជាងធ្វើការល្អជាងហើយបើមិនអញ្ចឹងទេស្អែកនេះអាតេះភ្លើងបុកគ្នាណាបុកមានរឿងហ្មងមានរឿងហ្មងសម្រាប់លោកអ្នកដែលកើតឆ្នាំម្សាញ់ប្រយ័ត្នមានប្រពន្ធហើយលួចនោមស្រីស្នេហ៍ទៅស៊ីកាទៀវអីប្រពន្ធមកតន់ប្រពន្ធដាក់ពីពិលឬមួយក៏មានឆាតមានអីតាមប្រព័ន្ធ social media ទៅឬមួយក៏យ៉ាងម៉េចខ្ញុំមិនដឹងទេប្រយ័ត្នប្រពន្ធចាប់បានប្តីចាប់បានប្រាប់ឲ្យហើយណាលោកអ្នកដែលកើតឆ្នាំម្សាញ់គឺប្រយ័ត្នប្រយ័ត្នណាប្រយ័ត្នប្រយែងប្រយ័ត្នខ្លួនឯងប្រយែងខ្លួនអាចអញ្ចឹងប្រយ័ត្នណាលួចគេក្រន់ណាណាបាទប្រយ័ត្នណាចឹងលោកអ្នកប្រយ័ត្នប្រយែងមែនទែនសម្រាប់លោកអ្នកដែលកើតនៅឆ្នាំម្សាញ់ប្រយ័ត្នគេតាមតាន់ណាបាទអញ្ចឹងសូមជូនពរឲ្យបានសុខសប្បាយលោកអ្នកដែលកើតឆ្នាំម្សាញ់លេខសំណាងគឺលេខ748ពណ៌សំណាងគឺពណ៌ទឹកប្រាក់បាទអញ្ចឹងប្រយ័ត្នប្រយែងណាបាទអញ្ចឹងសូមជូនពរលោកអ្នកកើតឆ្នាំម្សាញ់ទាំងអស់ឲ្យបានសុខបានចម្រើនណាកុំភ្លេច comment នៅលេខសំណាងគឺលេខ748ហើយពណ៌សំណាងគឺលេខពណ៌សំណាងពណ៌ទឹកប្រាក់ណាខមមិនឲ្យ share វីដេអូ3ដងទៅយកលៀបយកជ័យយកហេងអញ្ចឹងបងប្អូនកូនក្មួយទាំងអស់គ្នាជាទីគោរពណាដូចខ្ញុំបានជម្រាបអញ្ចឹងមិញនេះខ្ញុំបាននិយាយពាក់ព័ន្ធជាមួយនឹងរឿងស្នេហាត្រីកោនអញ្ចឹងពាក់ព័ន្ធជាមួយស្នេហាត្រីកោននេះបងប្អូនកូនក្មួយត្រូវដឹងថាពេលដែលប្តីយើងលួចមានស្រីពេលដែលប្តីយើងបាយខ្នងពេលដែលប្តីយើងមិនដូចមុនណាគឺវាជារឿងមួយដែលយើងព្រួយចិត្តព្រួយបារម្ភណាស់អត់មានស្រីណាដែលពិបាកចិត្តជាងប្តីមានស្រីទេហើយក៏អត់មានអ្នកអត់មានវិធីសាស្ត្រណាដែលស្រកកលោលឿនជាងអ្នកដែលប្តីមានស្រីដែរអញ្ចឹងពេលដែលប្តីមានស្រីហើយគឺយើងពិបាកចិត្តណាបាយមិនទឹកបាយមិននឹកទឹកមិនចូលលុយកាក់ធ្លាប់អរបានប្តីឲ្យ10000វាដកអស់5000ទុកប៉ៃស្រីវាអញ្ចឹងយើងបាត់ចំណូល
បាទស្រីវាមានតែមួយទេប្តីយកលុយទៅឲ្យ5000វាចាយហឺហាប៉ុន្តែយើងបាន5000ចិញ្ចឹមម៉ែចិញ្ចឹមឪចិញ្ចឹមកូនចិញ្ចឹមអីចាត់ចែងមុខរបរអីយ៉ូស៊ីអញ្ចឹងព្រួយចិត្តណាពេលដែលប្តីមានស្រីណាបងប្អូនហើយមនុស្សដែលមានស្រីគឺដឹងលឿនណាស់វាសោះអង្គើយវាយើងនិយាយអីវាហៅរឿងយើងណាពីព្រោះដំណាក់កាលដែលវាមានស្រីនឹងគឺវាប្រៀបធៀបយ៉ាងម៉េចមកដល់ផ្ទះប្រពន្ធធ្វើអីក៏ខុសបើភ្នែកវាក្បាលវាគិតតែមីស្រីស្នេហ៍វានោះអញ្ចឹងមីស្រីស្នេហ៍នឹងគេឲ្យធម្មតាគេស្រីស្នេហ៍គេមានកូនណាគេមានរវល់ហត់ការងារផ្ទះណាគេគិតតែលៀបម៉ាក់កាយេលៀបម្សៅនឹងអញ្ចឹងចាំទទួលប្តីយើងនឹងអញ្ចឹងបងសំឡាញ់បងល្អណាស់បញ្ចូលយកលុយហ្នឹងបញ្ចូលប្រពន្ធហត់មុខមីតហ្នឹងមានការប្រៀបធៀបហើយអញ្ចឹងបងប្អូនមិត្តនារីទាំងអស់គឺភ័យពេលដែលប្តីមានស្រីភ័យហ្នឹងធ្វើម៉េចស្រីខ្លះយកប្តីយើងឃើញប្តីយើងរៀងសំណំសនួនរឿងហឺហារឿងមានលុយគឺចាប់ដើមទៅពឹងពាក់គ្រូម៉ោដើម្បីឲ្យគេធ្វើស្នេហ៍យកប្តីយើងទៀតដើម្បីចង់បានប្តីយើងចឹងពេលដែលគេធ្វើស្នេហ៍ផងពេលដែលគេដណ្ដើមប្តីយើងឆៅឆៅផងយើងបាក់ចិត្តចឹងយើងត្រូវធ្វើម៉េចមានវិធីសាស្ត្រទប់ទល់ដើម្បីកុំឲ្យប្តីយើងមានស្រីគឺលោកគ្រូមហាជុំយល់ច្បាស់អំពីទឹកចិត្តរបស់បងប្អូនកូនក្មួយអញ្ចឹងគ្រូមហាជុំបានធ្វើនៅក្រមួនស្នេហ៍ស័ក្តិសិទ្ធក្រមួនស្នេហ៍ស័ក្តិសិទ្ធខ្ញុំធ្វើខ្លងថ្មីដាក់ជូនបងប្អូនកូនក្មួយក្រមួនស្នេហ៍ស័ក្តិសិទ្ធធ្វើពីប្រទាលស្នេហ៍108មុខជាមួយនឹងកមួនស័ក្តិសិទ្ធធម្មជាតិរបស់យើងដែលខ្ញុំបានដាក់សម្រាប់ឲ្យបងប្អូនយកទៅលាបបងប្អូនលាបចើមខាងស្ដាំលាបចើមខាងឆ្វេងលាបជើងសក់ខាងស្ដាំលាបជើងសក់ខាងឆ្វេងលាបប្របេមាត់លើក្រោមបងប្អូនលាបហើយទោះបីប្តីបងប្អូនមានស្រីរត់ចោលតាមស្រីតាមប្រុសតាមឈ្មោលតាមអីក៏ដោយគឺបងប្អូននឹងហៅប្តីយើងមកវិញទោះបីប្តីនឹងវាស៊ីឈាមរដូវស៊ីអីក៏ដោយក៏យើងអាចលៀបកមួនស័ក្តិសិទ្ធិរបស់លោកគ្រូមហាជុំឲ្យប្តីនឹងមកវិញបានដែរអញ្ចឹងបើប្តីនឹងមានស្រីក្តីមិនទាន់មានក្តីព្រោះទៅមានបែកឆ្វេងទៅស្អប់យើងក៏ដោយគឺយើងអាចលៀបកមួនស្នេហ៍ស័ក្តិសិទ្ធិរបស់លោកគ្រូមហាជុំជំរំចិត្តសូមផ្ញើជីវិតរៀងពិតនឹងស្រីនឹងបានលៀបកមួនស្នេហ៍ស័ក្តិសិទ្ធិលៀបព្រឹកល្ងាចគឺបងប្អូនជឿជាក់ថាមួយអាទិត្យនេះប្តីរត់មកវិញហើយចឹងបងប្អូនលៀបឲ្យហើយណាបងប្អូនណាបាទបើវាត្រូវស្នេហ៍តិចវាលៀបឆាប់វាមកបើវាត្រូវស្នេហ៍ច្រើនអានឹងវាលៀបរៀងច្រើនតិចបានវាមកចឹងបងប្អូនកូនក្មួយសិស្សគុណទាំងអស់ទាំងបរោះទាំងស្ត្រីគឺបើមានស្នេហ៍ហាបែកបាក់នារីប្រត់ប្រាស់ហើយឬមួយក៏ប្តីកំពុងតែមានស្រីហើយលោកអ្នកកុំភ្លេចណាជៀវកមួនស័ក្តិសិទ្ធិលោកគ្រូមហាជុំយកទៅលៀបលៀបដើម្បីអីលៀបដើម្បីឲ្យប្តីយើងស្រឡាញ់យើងលៀបដើម្បីឲ្យស្នេហាយើងដែលមិនជោគជ័យឲ្យមកវិញអញ្ចឹងបងប្អូនកូនក្មួយកុំភ្លេចអ្នកដែលមានបញ្ហារឿងស្នេហាអីហ្នឹងគឺបញ្ញាប់ជៀវនៅក្រមួនស្នេហ៍ស័ក្តិសិទ្ធិលោកគ្រូមហាជុំយកទៅលៀបបានមមីរាសីឡើងខ្ពស់ត្រដែតលេខសំណាងសម្រាប់លោកអ្នកដែលកើតឆ្នាំមមីគឺលេខ582ពណ៌សំណាងពណ៌បៃតងលោកអ្នកដែលកើតឆ្នាំមមីណាបាទលេខសំណាងរបស់អស់លោកអ្នកគឺពណ៌បៃតងហើយពណ៌សំណាងនឹងបៃតងលេខសំណាងគឺលេខ582អញ្ចឹងសូមបងប្អូនកូនក្មួយដែលកំពុងតាមដានទស្សនាការ live នឹងសូមលោកអ្នកខមមិនលេខសំណាងគឺ582ហើយ share វីដេអូ3ដងដាក់លេខ582គឺសម្រាប់លោកអ្នកដែលកើតឆ្នាំមមីពណ៌សំណាងគឺពណ៌បៃតងលោកអ្នកនៅថ្ងៃស្អែកនេះអាច
ពាក់សម្លៀកបំពាក់ពណ៌បៃតងបានដើម្បីលោកអ្នកមានលៀបមានជ័យលោកអ្នកហេងហើយលោកអ្នកធ្វើអីបានកកកបានសំប្រកបអញ្ចឹងថ្ងៃស្អែកនេះពណ៌សំណាងគឺបៃតងលេខសំណាង582អញ្ចឹងលោកអ្នកដែលកើតឆ្នាំមមីនិយាយពីកិច្ចការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មលក់ចេញទិញចូលអីគឺលោកអ្នកមានភាពល្អប្រសើរលោកអ្នកមានភាពល្អប្រសើរគឺលក់ដាច់ហើយក៏មានភ្ញៀវមានអតិថិជនចូលមកគាំទ្រលោកអ្នកបានលុយចូលច្រើនលោកអ្នកធ្វើដំណើរទៅទីចិត្តទីឆ្ងាយដោយលោកគ្រូបានជំរាបជូនអញ្ចឹងថាអត់មានបញ្ហាអីខ្វាយខ្វល់អំពុលនៅក្នុងចិត្តទេគឺល្អខ្លាំងសុខភាពហើយបើនិយាយពីសុខភាពល្អស្នេហាក៏មានភាពផ្អែមល្ហែមមោះមុតចំពោះគ្នាដែរអញ្ចឹងលោកអ្នកដែលកើតឆ្នាំមមីកុំភ្លេចខមមិនលេខសំណាង582ពណ៌សំណាងពណ៌បៃតងស៊ែរវីដេអូលោកគ្រូមហាជុំដាក់លេខ582គឺជាលេខនាំលៀបគឺជាលេខនាំសម្លាងសម្រាប់លោកអ្នកនៅថ្ងៃស្អែកអញ្ចឹងស្អែកនឹងលោកអ្នកល្អគ្រប់យ៉ាងទាំងអស់អត់មានបញ្ហាអីណាមួយដែលលោកអ្នកភ័យព្រួយឬមួយក៏ពិបាកនៅក្នុងចិត្តទេគឺលោកអ្នកល្អជោគជ័យរីកចម្រើនខ្លាំងមែនទែនណាបាទអញ្ចឹងសូមជូនពរឲ្យលោកអ្នកបានសុខបានចម្រើនរកស៊ីមានបានតិចតិចសុខសប្បាយចាប់តាំងពីពេលនេះរហូតដល់ទៅមុខទៀតលលូនរហូតណាសម្រាប់លោកអ្នកដែលកើតឆ្នាំមមីបាទអញ្ចឹងមមីអស់បញ្ចប់តែប៉ុណ្្នឹងចោះខ្ញុំសូមទាយដល់លោកអ្នកដែលកើតឆ្នាំមមែមមែរាសីរបស់អស់លោកអ្នកគឺឡើងខ្ពស់ត្រដែតដូចគ្នាបាទមមែឡើងខ្ពស់ត្រដែតណាហើយលេខសំណាងគឺលេខ182ពណ៌សំណាងគឺពណ៌ស៊ីជំពូរាសីឡើងខ្ពស់ត្រដែតកូនក្មួយដែលកើតនៅឆ្នាំមមែទាំងអស់គ្នាណាបាទទាំងបរោះទាំងស្ត្រីទាំងភេទទី3ព្រោះយើង gender គឺយើងស្មើភាពគ្នាបាទទាំងប្រុសទាំងស្រីទាំងភេទទី3ក៏យើងមិនត្រូវមានការរើសអើងដែរអញ្ចឹងលេខសំណាងសម្រាប់លោកអ្នកដែលកើតឆ្នាំមមែគឺលេខ182ពណ៌សំណាងគឺពណ៌ស៊ីជំពូអញ្ចឹងលោកអ្នកដែលកើតឆ្នាំមមែសូមលោកអ្នក comment នៅលេខ182ហើយ share នៅវីដេអូលោកគ្រូដាក់លេខ182អញ្ចឹងនៅថ្ងៃស្អែកនេះបើនិយាយពីកិច្ចការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មលក់ចិញ្ចឹមទិញចូលរបស់អស់លោកអ្នកដែលកើតនៅឆ្នាំមមែគឺល្អលោកអ្នកស្អែកឡើងលុយចូលលោកអ្នកស្អែកឡើងមានលៀបមានជ័យហើយក៏លោកអ្នកប្រកបនៅកិច្ចការងារអីគ្រប់យ៉ាងគឺល្អប្រសើរអត់មានរាំងស្ទះអត់មានអខានអត់មានអីទេគឺលុយហូរចូលស្អែកនឹងអត់មានបញ្ហាអីទាំងអស់ណាគឺលុយហូរចូលគឺធ្វើអីក៏ជោគជ័យធ្វើអីក៏រីកចម្រើនបានដែរហើយបើលោកអ្នកធ្វើដំណើរទៅទីចិត្តទីឆ្ងាយសម្រាប់លោកអ្នកដែលកើតឆ្នាំមមែគឺសុខភាពអត់មានអីទេណាគឺសុខភាពមែនទែនចង់ទៅស្រុកទេសណាក៏បានដែរចង់ទៅខេត្តត្បូងឃ្មុំទៅស្រុកណាទៅស្រុកត្បូងឃ្មុំទៅស្រុកតបែទៅស្រុកមេមត់ទៅស្រុកពញាក្រែកគឺទៅបានណាហើយបើទៅណាមិនបាននៅត្រឹមក្រុងសួងក៏រីករាយដែរណានៅជើងខាលនៅណាទៅនៅជ្រៃបិទមាសនៅពហិនទឹមនៅជ្រោយនៅស្អីអញ្ចឹងទៅខ្ញុំនិយាយឧទាហរណ៍ណាបាទនៅជើងឡងនៅអីអញ្ចឹងទៅនៅសួងលិចសួងកើតអីអញ្ចឹងទៅគឺល្អមែនទែនអញ្ចឹងលោកអ្នកដែលកើតឆ្នាំមមែហ្នឹងគឺទៅណាក៏បានដែរហើយបញ្ហាស្នេហាគឺសុខភាពល្អក្លឿនណាបងស្រឡាញ់បងអូនស្រឡាញ់អូនអីចឹងទៅបើសិនបើបងក្បត់អូនឲ្យសូនដូចខ្យល់បើបងមានកលខ្វល់ដូចផ្សែងពីថ្ងៃនេះទៅកែវកុំចំបែងភ
្លូវស្នេហ៍យើងវែងលូលូអើវសានចឹងណាផ្លូវស្នេហ៍យើងវែងលូលូអើវសានដឹងបត់នឹងចំងជើងថាមិនបាច់ជាថានេះដឹងទំនុកគេខុសត្រូវទេខ្ញុំសុំទោសណាអធិស្ឋានបាទចឹងលោកអ្នកកើតឆ្នាំមួយម៉ែលេខសំណាងលេខបានទៅ182ហើយពណ៌សំណាងគឺពណ៌អីទៅពណ៌ស៊ីជំពូផ្ដើមស្នេហ៍ជាថ្មីលើទឹកដីនៃអាណាចក្រអង្គរដ៏អច្ឆរិយៈរបស់យើងបាទអញ្ចឹងថ្ងៃហ្នឹងគឺឆ្នាំមួយម៉ែល្អសម្រាប់ថ្ងៃស្អែកណាអញ្ចឹងចម្រើនជោគជ័យរីករាយថ្ងៃនេះបាត់កូនសារាវុទ្ធីកៅហុលអត់ឃើញកូនសុភ័ណ្ឌសាយកូនច្រើនទៀតបាទអត់ឃើញចូលមកខមមិនណាកូនខ្លះគាត់នៅទេដូចពើមាសអីនៅទេអាប៊ីអីនៅទេប៉ុន្តែដោយសារគាត់មិនទាន់ខមមិនគាត់ចាំដល់ឆ្នាំគាត់អីចឹងណាបាទអញ្ចឹងសូមជូនពរឲ្យបានសុខបានចម្រើនរស់ស៊ីមានបានកាក់កបរីកចម្រើនទាំងអស់គ្នាទៅលោកអ្នកកើតឆ្នាំមួយម៉ែលេខសំណាង182ពណ៌សំណាងពណ៌ស៊ីជំពូអឺសូមបន្តទៀតដល់មួយម៉ែឲ្យវើកណាអូតូម៉ាទិកគឺវើកបាទឆ្នាំវើកវើកលេខសំណាងរបស់លោកអ្នកនៅថ្ងៃស្អែកនេះគឺលេខ73ដើម73ដើមបានន័យថា777លោកអ្នកដែលកើតឆ្នាំវោករាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះគឺរាសីឡើងខ្ពស់ត្រដែតលេខសំណាងគឺលេខ73ដើមហើយពណ៌សំណាងគឺពណ៌ដីពណ៌ដីលោកអ្នកបាទពណ៌ក្បឿងក្បឿងឬមួយក៏ឥដ្ឋបាទពណ៌ក្បឿងពណ៌ឥដ្ឋហ្នឹងគឺជាពណ៌ដីអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំវោករាសីរបស់លោកអ្នកឡើងខ្ពស់ត្រដែតហើយពណ៌សំណាងគឺពណ៌ដីអញ្ចឹងនៅថ្ងៃស្អែកនេះបើនិយាយពីកិច្ចការងារប្រចាំថ្ងៃរបស់អស់លោកអ្នកមុខរបរលក់ដូររកស៊ីលក់ចិញ្ចင်းចូលអីគឺអត់មានអីដែលធ្វើឲ្យយើងនឹងពិបាកចិត្តឬមួយក៏រាំងស្ទះអីទេគឺបើកភ្នែកឡើងមានលុយចូលហើយអត់ពិបាកទេបើកភ្នែកឡើងមានលុយចាយហើយអញ្ចឹងលោកអ្នករីកចម្រើនលោកអ្នកជោគជ័យលោកអ្នកធ្វើអីក៏បានកាក់កបដែរសម្រាប់ថ្ងៃស្អែកនេះអញ្ចឹងចម្រើនជោគជ័យរីករាយសុខភាពសង្សារធ្វើដំណើរគឺបានទាំងព្រមអត់មានអីដែលធ្វើឲ្យយើងពិបាកចិត្តធ្វើឲ្យយើងរាំងស្ទះទេសម្រាប់លោកអ្នកបើនិយាយពីបញ្ហាសុខភាពបើនិយាយពីបញ្ហាអីអត់មានឈឺគ្រុនរុកចុករោយអីទេហើយបើសិនជាចុកបើសិនជារោយបើចិនសិនជាក្រិចបើសិនជាឈឺមិនបាត់អីហ៎គឺលោកអ្នកក៏អាចព្យាបាលជាដែរជាពិសេសលោកអ្នកដែលមានអាការៈឈឺក្បាលវិលមុខក្រិចដៃក្រិចជើងថ្លោះហើមឈឺក្បាលជង្គង់ឈឺចង្កេះរយកចុកខ្នងមិនបាត់យូរលោកអ្នកអាចជាវនៅព្រេងកលាស័ក្តិសិទ្ធិរបស់លោកគ្រូមហាជុំយកទៅប្រើបានព្រេងកលាស័ក្តិសិទ្ធិឬមួយក៏ធូបបកាយស័ក្តិសិទ្ធិទឹកមុននេះគឺមានឥតអនុភាពបកាយស័ក្តិសិទ្ធិណាបាទជាពិសេសព្រេងកលាខ្ញុំនិយាយមិនអួតទេគឺបងប្អូនកូនក្មួយដែលឈឺក្បាលវិលមុខក្រិចថ្លោះស្ពឹកដៃស្ពឹកជើងឈឺក្បាលជង្គង់ឈឺកឈឺខ្នងចុករយយូរឆ្នាំមិនបាត់លោកអ្នកអាចលាបប្រេងកលាស័ក្តិសិទ្ធិរបស់លោកគ្រូគឺបាត់ណាបាទខ្ញុំនិយាយអស់អាសអស់គេខ្មាស់បងស្រីមួយគាត់នេះគាត់ឈឺសុដំហ្នឹងឈឺរាប់ឆ្នាំឈឺអត់បាត់ចឹងគាត់ក៏បានជឿប្រេងកលាលោកគ្រូមហាជុំយកទៅលាបទៅគឺបាត់ប្រេងកលានេះវាជាប្រេងកលាធម្មតាទេបើយើងមើលពីខាងក្រៅប៉ុន្តែបើនិយាយពីឥទ្ធិពលនិងអនុភាពរបស់វាគឺសាហាវខ្លាំង
ដោយសារជាព្រេងកាឡាដែលខ្ញុំគ្រូមហាជុំផ្ទាល់ខ្ញុំបានទទួលនៅមុនអាគមគាថាយ៉ាងពិសិដ្ឋយកមកប្រសិទ្ធីព្រេងកាឡានេះជូនដល់បងប្អូនកូនក្មួយអ្នកដែលមានជំនឿអញ្ចឹងខ្ញុំសូមជម្រាបជូនថាខ្ញុំបានទៅលើភ្នំហើយខ្ញុំបានទៅបួងសួងធ្វើបុណ្យអញ្ចឹងក្រោយពីខ្ញុំចុះមកបរមីលោកតាមនីអីសៃលោកមកបញ្យលសពសុំអាស្រមពីខ្ញុំអញ្ចឹងខ្ញុំក៏មិនទទួលទេព្រោះខ្ញុំឥឡូវខ្ញុំជាប់កសាងច្រើនអញ្ចឹងលោកក៏បានប្រាប់បល័យស័ក្តិសិទ្ធឲ្យខ្ញុំដើម្បីឲ្យខ្ញុំនឹងធ្វើប្រេងកូឡាធ្វើធូបធ្វើទឹកមុនឲ្យកូនចៅយកទៅប្រើប្រើឲ្យមានលៀបមានជ័យសុខសบายលក់ដូរដាច់ធូបគឺប្រកែស័ក្តិសិទ្ធបងប្អូនយកទៅដុតរៀងរាល់ព្រឹកសម្រាប់លោកអ្នកលក់ដូរអីក៏ដោយលោកអ្នកពលឹមឡើងដុតធូប21សរសៃរៀងរាល់ព្រឹកលោកអ្នកលុយហូរចូលភ្ញៀវហូរចូលតម្រង់ជួរគ្នាហើយនិយាយពីទឹកមុនលោកអ្នកជាវយកទៅប្រោះព្រំឬមួយទទួលទានលោកអ្នកត្រូវអំពើគេក៏ដោយអីក៏ដោយលោកអ្នកផឹកទឹកមុនលោកគ្រូមហាជុំទៅលោកអ្នកអាចជាបានហើយបើនិយាយពីព្រេងកាឡាលោកអ្នកចុករួយកន្លែងណាក៏ដោយលោកអ្នកលៀបលៀបហាច់បាត់ប្រកែកណាបាត់ដូចគេបេះឈឺយូរមិនបាត់ឥឡូវសាអបាត់អញ្ចឹងលោកអ្នកដែលចង់បានព្រេងកាឡាចង់បានទឹកមុនចង់បានធូបលោកអ្នកអាចឆាតចូលភេកជាវបានហើយរបស់ទាំងអស់នេះស័ក្តិសិទ្ធហើយលោកអ្នកកុំសោយកុំយំខ្ញុំបើលោកអ្នកសោយយំខ្ញុំលោកអ្នកបាបហើយខ្ញុំប្រាប់ត្រង់មកកុំរិះគន់កុំតេះដៀលថាគ្រូមហាជុំលក់តាំងពីព្រេងកាឡាលក់តាំងពីធូបលក់តាំងពីទឹកមុនខ្ញុំមិនមែនចង់លក់ទេប៉ុន្តែជាការមួយដែលត្រូវឲ្យខ្ញុំលក់ដើម្បីអីដើម្បីខ្ញុំបានបច្ច័យពីទឹកមុនពីធូបពីព្រេងកាឡានឹងប្រមូលយកទៅកសាងអាស្រមធ្វើបុណ្យធ្វើទានអញ្ចឹងកូនចៃជាវនៅរបស់អស់នឹងហើយគឺបានយកទៅប្រើប្រាស់ឲ្យជានៅរោគាហើយបងប្អូននឹងទទួលបាននៅបុណ្យកុសលនៅក្នុងការរួមចំណែកកសាងអាស្រមថ្វាយបារមីផ្លូវក្នុងទៀតអញ្ចឹងបងប្អូនជាវយកទៅប្រើទៅគឺលោកអ្នកនឹងទទួលបាននៅលៀបជ័យសុខសบายហើយលោកអ្នកជារោគាលោកអ្នកសាកលៀបទៅណាខ្ញុំគិតថាប្រព័ន្ធនឹងវាមិនថ្លៃរាប់ម៉ឺនទេជាវយកទៅលៀបទៅប្រេងកាឡាក្តីធូបក្តីទឹកមុនក្តីគឺពូកែស័ក្តិសិទ្ធលោកអ្នកអាចប្រើបានអញ្ចឹងលោកអ្នកកុំនៅយូរលោកអ្នកអាចលៀបបានគ្រប់គ្នាជាវទៅឆាតចូលភេកតន់យើងនៅមានបាទឥឡូវនេះខ្ញុំសូមបន្តដល់ឆ្នាំរកាណាបងប្អូនណាបាទអញ្ចឹងព្រេងកាឡាអីអាចជាវបានស័ក្តិសិទ្ធឆ្នាំរកាបងប្អូនគឺលេខសំណាងលេខ976ពណ៌សំណាងពណ៌ឆ្នាំរកាណាបងប្អូនណាបាទឆ្នាំរកាដល់ឆ្នាំរកាហើយឆ្នាំរការរាសីរបស់លោកអ្នកមិត្តជុំលេខសំណាងលេខ976ពណ៌សំណាងគឺពណ៌សណាបាទអញ្ចឹងបងប្អូនណាដែលកើតនៅឆ្នាំរការសូមបងប្អូនកុំភ្លេច comment នៅលេខសំណាងគឺលេខកុំភ្លេច comment នៅលេខសំណាងកូនចៅលេខម៉ានទៅគឺលេខ976ពណ៌សំណាងគឺពណ៌សរាសីមិត្តជុំអញ្ចឹងលោកអ្នកដែលកើតឆ្នាំរការទាំងអស់ណាសូម comment លេខ976ទាំងអស់គ្នាបាទពណ៌សំណាងគឺពណ៌សរាសីមិត្តជុំអញ្ចឹងលោកអ្នកដែលកើតឆ្នាំរកានៅថ្ងៃស្អែកនេះរាសីមិត្តជុំណាលោកអ្នកគឺបើនិយាយពីការងាររកស៊ីអត់អីទេបើនិយាយពីសុខភាពក៏អត់អីដែរប៉ុន្តែផ្លូវចិត្តអត់ល្អទេលោកអ្នកក្តៅក្រហាយបន្តិចថ្ងៃស្អែកហ្នឹងអញ្ចឹងលោកអ្នកដែលកើតឆ្នាំរកាសូមជម្រាបជូនថាសូមរក្សាចិត្តឲ្យនឹងណាហើយសំរួមចិត្តណាបាទកុំក្តៅក្រហាយណាដោយសារថ្ងៃស្អែកនឹងលោកអ្នកដែលកើតឆ្នាំរកាគឺក្តៅក្រហាយច្រើន
អញ្ចឹងក្តៅកាហាយនឹងវាអត់ល្អអញ្ចឹងសូមឲ្យបងប្អូនកូនក្មួយទាំងអស់ស្គមមានភាពក្តៅកាហាយឲ្យសោះបាទធ្វើអីក៏ដោយកុំក្តៅកាហាយណាបាទនេះកុំក្តៅកាហាយកាលណាតែយើងក្តៅកាហាយគឺវាអត់ល្អទេអញ្ចឹងសូមកុំឲ្យលោកអ្នកក្តៅកាហាយលោកអ្នកដែលកើតឆ្នាំរកាទាំងអស់ស្អីគេថាជើងលេខត្រូវក្តៅកាហាយហីអញ្ចឹងកុំក្តៅកាហាយណាបាទប្រាប់មុនឲ្យហើយប្រាប់ពីយប់នឹងឲ្យហើយស្អីឡើងបើណានាំឆ្លោះកុំតហើយបើត្រូវក្តៅកាហាយទេយើងសម្រួមចិត្តកុំឲ្យក្តៅកាហាយណាអញ្ចឹងគឺវាអត់មានបញ្ហាអីទេអញ្ចឹងសូមជូនពរឲ្យកូនចៅកើតឆ្នាំរកាទាំងអស់ដែលមានលេខសំណាង976ពណ៌សំណាងពណ៌សរិស័យមធ្យមនឹងសូមឲ្យល្អសូមឲ្យរីករាយសូមឲ្យជោគជ័យសូមឲ្យល្អអញ្ចឹងកុំក្តៅកាហាយណាលោកអ្នកដែលកើតឆ្នាំរកានឹង I will remember your word yes បាទ you should ទេ you hipster បាទ you hipster do it បាទកូនសារាវុទ្ធីកៅហុលបាទអញ្ចឹងអរគុណណាបាទអរគុណណាឥឡូវនេះយើងបន្តដល់ឆ្នាំចវិញឆ្នាំចរាសីរបស់លោកអ្នកមធ្យមដូចគ្នាលេខសំណាងលេខ366ពណ៌សំណាងពណ៌ផ្កាម្អមបាទអោក្លិនអើយអើយក្លិនបងយល់សោះបិនឃើញក្លិនផ្កាម្អមក្រអូបមានន័យចំបៃថ្នមអោអោផ្កាម្អមដែលដុះក្នុងស្រែអីណេះកូនយើងចិត្តដល់ចប់ហើយយើងច្រៀងតិចទៅព្រោះអត់មានសូវមានអ្នកនៅទេអញ្ចឹងគេមិនគុណគេមិនជេរយើងទេបាទអោក្លិនអើយអើយក្លិនបងយល់សោះបិនឃើញក្លិនផ្កាម្អមក្រអូបមានន័យចំបៃថ្នមអោអោផ្កាម្អមដល់ក្នុងវាលស្រែបាទនិយាយលេងណាបងប្អូនច្រៀងលេងទៅកុំឲ្យងុយគេងណោះបាទសិតអ្នកតស៊ូមួយគ្នាហើយអញ្ចឹងតាលោកអ្នកដែលកើតឆ្នាំចណាលេខសំណាងគឺលេខ366ពណ៌សំណាងគឺពណ៌ផ្កាម្អមបាទពណ៌ផ្កាម្អមហើយរាសីយើងក៏មធ្យមបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំចសូមលោកអ្នកខមមិនលេខ366ហើយពណ៌សំណាងគឺពណ៌ផ្កាម្អមអញ្ចឹងលោកអ្នកដែលកើតឆ្នាំចណាថ្ងៃស្អែកនេះបើនិយាយពីកិច្ចការងារជួញដូរឬមួយក៏កិច្ចការងារអីហ្នឹងគឺល្អប្រសើរអត់មានអីដែលរាំងស្ទះទេការលក់ដូររកស៊ីអីគឺល្អមែនតើអត់មានបញ្ហាអីទេឆ្នាំចហ្នឹងធ្វើដំណើរទៅទីជិតទីឆ្ងាយអីប្រយ័ត្នប្រយែងបន្តិចបាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំចការធ្វើដំណើរទៅទីជិតទីឆ្ងាយអីគឺសូមឲ្យលោកអ្នកប្រយ័ត្នបាទបើមិនប្រយ័ត្នទេគឺបងប្អូនកូនក្មួយនឹងជួបនៅគ្រោះថ្នាក់ជាយថាហេតុសម្រាប់លោកអ្នកដែលកើតឆ្នាំចអញ្ចឹងថ្ងៃស្អែកនេះខ្ញុំអត់ចង់ឲ្យលោកអ្នកអញ្ជើញទៅដើរលេងណាឆ្ងាយផ្លូវឆ្ងាយទេបើសិនជាអខានបានអខានទៅយើងនៅផ្ទះទៅឬមួយក៏ថាអើបើមិនចង់នៅផ្ទះទេអានឹងក៏ទៅធ្វើការទៅរស់ស៊ីប៉ុន្តែយើងប្រយ័ត្នប្រយែងប៉ុន្តែបើយើងมันមានការធ្វើទេហើយយើងទៅដើរលេងអត់ប្រយោជន៍ដដែលយើងមិនបាច់ទៅទេយើងនៅផ្ទះទៅល្អជាងណាបាទអញ្ចឹងកូនចៅដែលកើតនៅឆ្នាំចសូមលោកអ្នកកុំដើរឆ្ងាយនៅថ្ងៃស្អែកសូមលោកអ្នករក្សាខ្លួននៅផ្ទះឲ្យល្អកុំដើរឆ្ងាយអញ្ចឹងយើងល្អមកវិញហើយអញ្ចឹងឆ្នាំចណាជូនពរសុខសប្បាយកុំភ្លេច comment លេខសំណាង366ហើយពណ៌សំណាងគឺពណ៌ផ្កាម្អមដែលដុះក្នុងស្រែណាបាទ
កាមកអូនមានដុសក្នុងស្រែវាមិនដែលដុសក្នុងចការទេអញ្ចឹងបានខ្ញុំជ្រៀងមកបត់បន្តិចមិញដាក់អោក្លិនផ្កាម្អមហ្នឹងមិនបត់ហ្នឹងត្រូវឬមួយក៏ខុសទេណាព្រោះខ្ញុំវាអត់ខ្ញុំចេះស្ដាប់ពីយូរមកហើយអញ្ចឹងនឹកឃើញទៅនឹកឃើញអនុសាវរីយ៍ចំសត់កម្រនៅស្រុកស្រែចំការហ្នឹងខ្ញុំក៏និយាយទៅបាទបងប្អូនកូនក្មួយមួយចំនួននៅម្ពិញពេលខ្លះអត់ស្គាល់ម្អមទេណាក្មួយគេក្មួយខ្ញុំកូនគេកូនខ្ញុំគឺអត់ស្គាល់ទេសួរម្អមហ្នឹងផ្កាល្មិចអត់ដែរស្គាល់លីកមានតែយើងឯងជំនាន់មុនហ្នឹងម្អមវាផ្កាពេលរដូវច្រូតចឹងមកអមកាលណាវាដុះឡើងវែងទៅតាមស្រូវទៅវាខ្ពស់ខ្ពស់ចឹងយើងទៅកាត់មកអមនឹងយកមកក្រងក្រងហើយយើងហាលឲ្យស្ងួតក្រៀមទៅយើងក្រងចឹងទៅដល់ពេលយើងស្រោយើងកាត់វាមកបន្តិចបន្តិចយកមកបងសម្លទៅឈ្ងុយណាស់បាទប៉ុន្តែនេះប្របីនីនេះគ្មានណាគេទៅបកមកអមមកក្រងទុកទៀតទេលែងមានហើយខ្ញុំពីក្មេងហើយម៉ែខ្ញុំអីខ្ញុំនឹងជើងទៅដកមកអមយកមកក្រងណាក្រងដូចក្រងសក់អញ្ចឹងបងប្អូនធ្លាប់ធ្វើអញ្ចឹងហ៎ម្អមណាម្អមកាលណាដែលចូលដល់ខែរដូវសម្ងួតណាខែ11 12ហ្នឹងខែគេច្រូតកាត់ហ្នឹងគឺម្អមហ្នឹងវាដុះវែងទៅតាមស្រូវបែរថាស្រូវហ្នឹងវាខ្ពស់ទៅវាបែកគុំវាផ្លែទុំទៅម្អមហ្នឹងវាដុះជាមួយស្រូវហ្នឹងទៅហើយវាចាស់ហើយពណ៌វាក្រហមក្រហមអញ្ចឹងយើងទៅកាត់ម្អមហ្នឹងយកមកតែកាត់ម្អមយកពីស្រែមកយើងយកមកក្រងវាលាងទឹកឲ្យស្អាតក្រងវាហើយយកទៅហាលថ្ងៃស្ងួតដាក់ចោលលើស្កាដាក់ចោលនឹងជាងនឹងអីទៅពេលដែលយើងស្លោមជូរឃ្លោកមជូរអីអញ្ចឹងទៅខែប្រាំងទៅយើងមានម្អមស្រាប់យកមកកាត់បងទៅពួកម្អមវាដុះតែខែប្រាំងទេអត់ដុះតែខែវស្សាទេតែចូលដល់ខែប្រាំងគឺយើងប្របាអីអញ្ចឹងយើងយកមកបងឈ្ងុយណាស់បាទប៉ុន្តែឥឡូវនេះក្មេងៗគេមិនស្គាល់ទេបាទគេមិនស្គាល់ទេម្អមស្រែនោះបាទអញ្ចឹងណាក្មេងៗឥឡូវគេស្គាល់តែកាហ្វេប្រេនអីប្រេនអញ្ចឹងណាបាទអញ្ចឹងឥឡូវឆ្នាំចលេខសំណាង366ពណ៌សំណាងគឺពណ៌ផ្កាម្អមកុំដើរឆ្ងាយនៅថ្ងៃស្អែកបាទអញ្ចឹងបន្តមកទៀតដល់ឆ្នាំកុលកូនពៅគេហើយបាទបងប្អូនខ្ញុំនិយាយអត់មានអ្នកតបសោះរឿងម្អមរឿងអីណោះបាទអញ្ចឹងកូនចៅដែលកើតនៅឆ្នាំកុលយើងមានលេខសំណាងគឺលេខ962ពណ៌សំណាងពណ៌ខ្មៅរាសីមធ្យមលោកអ្នកដែលកើតឆ្នាំកុលណារាសីរបស់យើងនៅថ្ងៃស្អែកគឺមធ្យមលេខសំណាងគឺលេខ962ពណ៌សំណាងគឺពណ៌ខ្មៅអញ្ចឹងកូនចៅដែលកើតនៅឆ្នាំកុលឆ្នាំកូនពៅគេគឺឆ្នាំរាសីមធ្យមលេខសំណាងគឺលេខ962ពណ៌សំណាងគឺពណ៌ខ្មៅអញ្ចឹងបងប្អូនកូនក្មួយដែលកើតនៅឆ្នាំកុលសូមលោកអ្នកខមមិនលេខ962ហើយពណ៌សំណាងពណ៌ខ្មៅណាបាទអញ្ចឹងនៅថ្ងៃស្អែកនេះកិច្ចការងារលក់ដូររកស៊ីហើយក៏ការងារអ្វីអ្វីផ្សេងផ្សេងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំកុលនេះអូដែលកើតនៅឆ្នាំកុលនេះគឺល្អប្រសើរលោកអ្នកលក់ដូរដាច់លោកអ្នករកស៊ីបានជោគជ័យចម្រើនរុងរឿងអញ្ចឹងទៅបាទហើយបន្តមកទៀតនិយាយពីលោកអ្នកដែលកើតឆ្នាំកុលហ្នឹងការធ្វើដំណើរអីក៏សុខភាពសេចក្តីស្នេហាក៏ល្អល្អឿនសុខភាពក៏ល្អប៉ុន្តែខ្ញុំសូមជំរាបហើយនឹងផ្ដាំផ្ញើទៅកាន់កូនចៅដែលកើតនៅឆ្នាំកុលទាំងអស់ស្អែកនេះសូមឲ្យលោកអ្នកប្រយ័ត្នប្រយែងរឿងពាក្យសម្ដីបន្តិចណាមុននឹងនិយាយធ្វើកលាស់ដំដាតឲ្យបាន100ជុំសិនទៅពីព្រោះថាស្អែកហ្នឹងគេឲ្យយើងប្រយ័ត្នមាត់ប្រយ័ត្នកកុំឲ្យយើងនិយាយផ្ដេសផ្ដាស់កុំឲ្យយើងនិយាយទៅវានាំអន្តរាយដល់ខ្លួនវានាំភាពមិនល្អប្រសើរដល់ខ្លួនឬមួយក៏វានាំអញ្ញែអញ្ញៃមានរឿងដោយសារមាត់ទៅ
ចឹងលោកអ្នកដែលកើតឆ្នាំកុលស្អែកនឹងរឿងគួរនិយាយចាំនិយាយរឿងមិនគួរនិយាយបាច់និយាយទេព្រោះវាអត់មានបានប្រយោជន៍ព្រោះវាអត់មានបានការអីទេណាបាទចឹងលោកអ្នកដែលកើតឆ្នាំកុលលោកគ្រូមហាជុំសូមជម្រាបជូនថារឿងគួរនិយាយចាំនិយាយរឿងមិនគួរនិយាយបាច់និយាយទេចឹងនៅថ្ងៃស្អែកនេះត្រូវប្រយ័ត្នប្រយែងមាត់កប្រយ័ត្នប្រយែងពាក្យសម្ដីបន្តិចសម្រាប់លោកអ្នកដែលកើតឆ្នាំកុលចឹងកុំភ្លេចណាប្រយ័ត្នប្រយែងកុំនិយាយកុំស្ដីនៅមាត់ឲ្យស្ងៀមកុំបញ្ចេញមតិកុំបញ្ចេញយោបល់គឺវាអត់ល្អអីទេខ្ញុំគោរពជូនពរជូនជ័យប្រសិទ្ធពរជ័យសេរីសួស្តីវិបុលសុខមហាប្រសើរគ្រប់ប្រការជូនដល់បងប្អូនកូនក្មួយសិស្សគុណទាំងអស់សូមបានសុខបានចម្រើនលូតលាស់ដាច់រកស៊ីមានបានចាប់តាំងពីពេលនេះតទៅអញ្ចឹងសូមអរគុណណាសូមគោរពលាបណ្ដឹងចាស់ហើយសូមឲ្យលោកអ្នកធ្វើការងារប្រកបលបអីទាំងឡាយទាំងពួងនៅថ្ងៃស្អែកនេះសូមឲ្យបានចម្រើនរុងរឿងជួបគ្នាជានិស្ស័យបែកគ្នាក៏និស្ស័យ